បាទសូមគោរពជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍មកកាន់កម្មវិធី Cross Talk របស់កាសែត Khmer Time ហើយប្រធានបទនៅថ្ងៃនេះដូចជាលោកលោកស្រីបានជ្រាបស្រាប់ហើយគឺយើងជជែកគ្នាអំពីសមិទ្ធផលរយៈពេល1ឆ្នាំនៃគណៈបកនៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ហើយនៅថ្ងៃនេះវាគ្មិនរបស់យើងមានចំនួន3រូបគឺអាដាមមុំសណនដូដែលជាប្រធាននៃគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យអាដាមពេជ្រស្រស់ដែលជាប្រធាននៃគណៈបកយុវជនកម្ពុជានិងអាដាមគុងមូនីកាដែលជាប្រធាននៃគណៈបកឆន្ទៈខ្មែរបាទអាដាមជំរាបសួរទាំងអស់គ្នាបាទជំរាបសួរបាទអាដាមគិតមកដល់ពេលនេះអាដាមក្រុមប្រឹក្សាពិគ្រោះផ្ដល់យោបល់មានអាយុជាង1ឆ្នាំហើយក្រោយការបង្កើតឡើងនៅក្នុងឆ្នាំ2018ហើយមានគណៈបកចំនួន16បានចូលរួមក្នុងចំណោមគណៈបក20ដែលបានចូលរួមបោះឆ្នោតកាលពីអាណត្តិទី6ហើយចង់ដឹងថាមកដល់ពេលនេះថាតើគណៈបកនីមួយនីមួយមានសមិទ្ធផលរបស់ខ្លួនអ្វីខ្លះហើយដែលចូលជាសមាជិកឧត្តមក្រុមប្រឹក្សាពីគ្រូនឹងផ្ដល់យោបល់សូមជូនទៅកាន់អាដាមមុំសណ្ដោអាដាមសូមជួយបាទមុនគេបងបាទខ្ញុំសូមនិយាយថាជាង1ឆ្នាំហើយដែលយើងបានចូលរួមគឺជាសមាជិកឧត្តមក្រុមប្រឹក្សាពីគ្រូនឹងផ្ដល់យោបល់ហើយសមិទ្ធផលខ្ញុំក៏ដូចជាអនុមក្រុមប្រឹក្សាពិគ្រោះផ្សេងៗដែរយើងសហការគ្នាយើងធ្វើកិច្ចការងារទៅតាមព្រះរាជក្រឹត្យធ្វើដោយភាពសមសអ្វីដែលយើងធ្វើរបាយការណ៍ឬកំណត់ហេតុជូនទៅសម្ដេចនោះមិនត្រឹមតែតែប៉ុណ្្នឹងទេចិត្តយើងចង់ថាកិច្ចការដែលយើងបានធ្វើចង់ដឹងលទ្ធផលតើយើងធ្វើខុសឬត្រូវតើបានលទ្ធផលបានលទ្ធផលហើយតើសម្ដេចគិតយ៉ាងដូចម្ដេចដែរដោះស្រាយឬក៏មិនដោះស្រាយអានឹងគឺជាទីដៅរបស់យើងរហូតមកដល់ថ្ងៃនេះអាដាមអាចបញ្ជាក់បានទេប្រមាណករណីដែលបានគណៈបកអាដាមផ្ទាល់បានយកបញ្ហារបស់ពជារាសឬក៏អាដាមបានឃើញផ្ទាល់យកទៅដាក់ជូនពិភាក្សានៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះផ្ដោតយោបល់ក៏ដូចជាកោះហៅរដ្ឋមន្ត្រីឬមន្ត្រីពាក់ព័ន្ធមកជជែកពិភាក្សាឥឡូវខ្ញុំនិយាយមានចំនួន38ករណីបាទប៉ុន្តែករណីមិនដូចគ្នាទេករណីខ្លះរបៀងប្រជាបរតនឹងអាញាធោដែលគាត់មានភាពមិនប្រក្រតីបាទហើយមួយទៀតគឺខាងជលផលបាទដែលខ្ញុំបានទៅចំនួន3ដងតាក់ទងទៅនឹងខេត្តកដាលហើយនឹងកំពង់ចាមបាទហើយបន្ទាប់មកគឺសុទ្ធសឹងជាដំណោះដីធ្លីគឺដូចនៅខេត្តកពតខេត្តកំពង់ស្ពឺខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យកោះកុងខេត្តកដាលហើយព្រំពេញហើយមានបញ្ហាមិនត្រឹមតែមួយជាបរិបទទេគឺយោធាក៏មានបញ្ហានៅក្នុងតំបន់ស្រ័យដែលខ្ញុំបានធ្វើកំណត់ហេតុផងដែរបាទអរគុណលោកចុះអាដាមពេជ្រស្រស់គណៈបកយុវជនរបស់អាដាមទៅបានដោះស្រាយសំណើໄວ້ខ្លះហើយបានចុះទៅណាខ្លះព្រោះថាឃើញដូចជាអតីតមុននេះបានទៅកោះកុងដែរសម្រាប់ប្រតិភូគណៈបកយុវជនកម្ពុជាយើងចូលរួមបង្កើតយន្តការដល់ក្រុមសាពីគ្រប់ប្រជាបាលអរិយពេលប្រមាណជា16ខែបាទកន្លងមកនេះយើងឃើញផលវិជ្ជមានមួយដែលអាចគូកត់សង្កល់ហើយផលប្រយោជន៍នោះមិនមែនគណៈបកយុវជនកោជាទទួលបានទេគឺសុទ្ធសឹងតែជាប្រជាពលរដ្ឋកំពុងរងគ្រោះហើយស្រីឃ្លាននៅក្នុងការដោះស្រាយដំណោះស្រាយជូនប្រជាពលរដ្ឋបាទហើយករណីដែលយើងចង់សិក្សាទាំងអបាបានមានករណីមួយចំនួនគឺដោះស្រាយជោគជ័យ 100% ហើយអ្នកទទួលផលនៃការដោះស្រាយនោះប្រជាប្រវត្តិបន្តក្រោម 5,000 អ្នកទេខ្ញុំឧទាហរណ៍រឿងនៅឃុំបឹងខ្សាង
តែជារឿងមួយជារឿងផ្អាប់យូរឆ្នាំហើយបាទมันមានការដោះស្រាយมันមានការខ្វាយខ្វល់ពីអាជ្ញាធរប្រជាពលរដ្ឋចំនួន 2,700 គ្រួសាររងគ្រោះដោយសារតែក្រុមហ៊ុនហេងអភិវឌ្ឍន៍បាទក្រោយពីខ្ញុំបានចូលរួមក្នុងយន្តការអប់រំសាពីក្រុមប្រជាបាលនាងបរិក៏ប្រឹងមកខ្ញុំខ្ញុំក៏ចុះទៅសិក្សាភ្លាមករណីទីនោះគឺជាករណីទី1នៃបេសកកម្មរបស់គណៈបកយុវជនកម្ពុជាក្នុងក្របខ័ណ្ឌរបស់ក្រមសាពីគុណប្រជាបាលបាទក្រមសាទទួលបានព្រះរាជក្រឹត្យប្រមាណជាមួយសប្តាហ៍ខ្ញុំចុះទៅឃុំបឹងខ្យាងដែលមានប្រជាពលរដ្ឋរងគ្រោះ 2,700 គ្រួសារហើយក្រោយមកទៀតយើងឃើញមានអាជ្ញាធរទាំងថ្នាក់ជាតិថ្នាក់កណ្តាលនិងថ្នាក់ក្រោមជាតិចុះទៅដោះស្រាយជូនពួកគាត់ដោយជោគជ័យ 100% រហូតដល់បច្ចុប្បន្នទី2គឺនៅឃុំសង្កាត់ស្លក្រាំក្រុងសៀមរាបខេត្តសៀមរាបប្រជាពលរដ្ឋក្នុងចំណោម117គ្រួសារទទួលបានការដោះស្រាយពីអាជ្ញាធររំអៀងពលគឺ49គ្រួសារទទួលបានកម្មសិទ្ធិកាន់កាប់ដីធ្លី45គ្រួសារទៀតមិនទទួលបានកាន់កាប់ដីធ្លីក្រោយមកទៀតគាត់បានឃើញនៅយន្តការអង្គរសាស្ត្រគឺប្រជាបាលតំណាងជីវរដ្ឋក៏ដាក់ពាក្យទៅខ្ញុំខ្ញុំក៏ចុះទៅជាបន្ទាន់មើលឃើញថាមានការដោះស្រាយ 99% បាទជុំ58គ្រួសារនោះ49បូកនឹង9នេះវា58បាទក្រោយមកទៀតក្នុង58គ្រួសារនៅសល់តែ9គ្រួសារទេនៅក្នុងសង្កាត់ស្លោក្រាមប៉ុន្តែឆ្លងកាត់ខ្ញុំតស៊ូក្រាញនាលជាមួយនឹងវិជាពរដ្ឋដែលកំពុងរងគ្រោះ9គ្រួសារនោះក៏ត្រូវបានដោះស្រាយជាកញ្ចប់រួចជាស្ថាពរអានោះគឺពាក់ព័ន្ធនឹងទីធ្លីហើយរឿងការទប់ស្កាត់អ្នកមានអំណាចរំលោភយកដីរដ្ឋកេងប្រវ័ញ្ចដីរដ្ឋយើងមើលឃើញថាវាជាចលនាមួយដែលយើងកំពុងតែចូលរួមទប់ស្កាត់បាទទោះបីសកម្មភាពករណីខ្លះវាមានភាពភ្លូបន្តិចមែនប៉ុន្តែវាជារូបភាពមួយដែលបន្តុចបង្អាក់ជនមានអំណាចមានគម្រោងប្រើអំណាចពួកដែនកំណត់បាទដូចជានៅខេត្តព្រះសីហនុយើងមើលឃើញច្រើនការរំលោភយកដែនសមុទ្រការបំរុងចាក់វាទីដែនសមុទ្រក្រោយពីយើងចុះទៅកក្រឹកកក្រែងក៏មានការដកថយហើយអ្វីដែលនឹកស្មានមិនដល់នឹងទៀតសោតថ្មីថ្មីនេះគឺនៅខេត្តកោះកុងសុំសុំយកលើកយករឿងនេះមកជជែកបន្តិចថាខ្លួនជាផ្កាយ2ជាក្របខណ្ឌយោធាដែលមានកាតព្វកិច្ចការពារទ្រព្យសម្បត្តិជាតិជំនួសព្រះភ័ក្ត្រជូនអង្គព្រះមហាក្សត្រព្រោះខ្លួនជាកងទ័ពហើយកងទ័ពហ្នឹងគឺអំណាចកំពូលគឺអង្គព្រះមហាក្សត្របាទអញ្ចឹងខ្លួនជាផ្កាយ2ហើយបែរទៅជាធ្វើសកម្មភាពដល់ស្មោកគ្រប់ទៅបោះបង្គោលតម្រុយដើម្បីវាទីយត្តដែនសមុទ្រទំហំដែលខ្ញុំទទួលបានជាក់ស្ដែងនៅទីនោះដែលមានតែសង្កាត់រងគាត់អមជាមួយខ្ញុំគាត់បានប៉ាន់ប្រមាណថាមិនក្រោមពី2ហិកតាទេពីព្រោះតតឹង60ម៉ែត្ររីឯជម្រៅចេះទៅវា300ម៉ែត្រ200ម៉ែត្រទៅ300ម៉ែត្រអញ្ចឹងជំនួសទៅវាមិនក្រោមពី2ហិកតាទេណាបាទអញ្ចឹងខ្ញុំគិតថាខ្លួនមានអំណាចខ្លួនមានកាតព្វកិច្ចការពារទ្រព្យសម្បត្តិជាតិហេតុអ្វីបានជាមិនការពារទៅជាចូលរួមទៅជាប្រព្រឹត្តបាត់មួយលួចទ្រព្យសម្បត្តិជាតិកេងប្រវ័ញ្ចទ្រព្យសម្បត្តិជាតិទៅវិញចុះឥឡូវករណីដល់ណា
កាលនេះខ្ញុំកំពុងតែធ្វើរបាយការណ៍ដាក់ជូនទៅប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចនាយកលោកជាប្រមុខរដ្ឋហើយនឹងដាក់ទៅអង្គភាពសម័យជាក្រសួងគ្រប់គ្រងបុគ្គលនឹងហ្មងគឺសម្ដេចជាបាច់ពិនិត្យនឹងអាចឈានទៅស្នើសុំអនុវត្តនៅអភិក្រមទី5ពីព្រោះបុគ្គលទុនទៀតនេះមិនមែនតែលើកទី1ដែលខ្ញុំចុះទៅសិក្សាទេតាមខ្ញុំទទួលបានរបាយការណ៍ពីផ្ទៃក្នុងស្ថាប័នមួយខ្ញុំសូមបញ្ជាក់ឈ្មោះបុគ្គលទុនទៀតបានធ្វើសកម្មភាពលោកយុទ្ធដីសមុទ្រតាំងពីឆ្នាំ2006រហូតដល់ឆ្នាំ2009ចាញ់ក្តីនៅជាមួយនឹងមន្ទីរបរិស្ថានរហូតបន្តមក2016រហូតមកដល់2019គាត់ធ្វើរហូតសកម្មភាពដដែលដដែលអញ្ចឹងបុគ្គលដែលប្រព្រឹត្តសកម្មភាពដដែលដដែលមិនរៀងចាលនៅក្នុងទិន្នន័យនៅក្នុងទ្រឹស្ដីច្បាប់បុគ្គលណាដែលប្រព្រឹត្តបទល្មើសដដែលដដែលដោយមិនរៀងចាលគឺគេនឹងបោកសរុបទៅចុងក្រោយបាទអរគុណបាទអាដាមកុងមូនីកាក្នុងរយៈពេល1ឆ្នាំកន្លងទៅនេះគណៈបច្ឆន្ទតាក់ខ្មែររបស់អាដាមសម្រាប់លទ្ធផលអ្វីខ្លះអាដាមបាទអរគុណលោកមេសាហើយជាបឋមខ្ញុំសូមអនុញ្ញាតជម្រាបសួរដល់ទស្សនិកជនដែលកំពុងតាមដាននៅកម្មវិធី Cross Talk របស់ខ្មែរថៃហើយសូមថ្លែងអរគុណលោកមេសាក៏ដូចជាខ្មែរថៃដែលតែងតែផ្តល់ឱកាសនិងកិត្តិយសដល់ខ្ញុំបានមកចូលរួមក្នុងកម្មវិធី Cross Talk ជាបន្តបន្ទាប់មុននឹងឆ្លើយតបទៅនឹងសំណួររបស់លោកមេសាពាក់ព័ន្ធនឹងថាតើគណៈបច្ឆន្ទៈផ្នែកសម្បត្តិលទ្ធផលអ្វីខ្លះក្នុងរយៈពេល1ឆ្នាំជាងកន្លងមកនេះក្នុងក្របខ័ណ្ឌឧត្តមព្រំសាស្ត្រក្នុងប្រដៅរបស់ខ្ញុំសូមអនុញ្ញាតជម្រាបជូនអំពីសារបានបន្តិចសិនថាតើមូលហេតុអ្វីបានជាគណៈបច្ឆន្ទៈផ្នែកចូលរួមក្នុងឧត្តមព្រំសាស្ត្រក្នុងប្រដៅរបស់បាទហើយដែលយើងអរគ្នាដឹងហើយទស្សនវិជ្ជាប្រជាពលរដ្ឋមួយចំនួនក៏តែងតែនិយាយថាឧត្តមព្រំសាស្ត្រក្នុងប្រដៅរបស់នោះគឺជាយន្តការឡប់ឡែជាយន្តការគ្រាន់តែថាបំផ្លាញលុយរដ្ឋលុយជាតិអីជាដើមហើយមូលហេតុអ្វីបានជាគណៈបច្ចន្ទៈខ្មែរដែលយើងជាអ្នកនយោបាយវិញខ្មែរយើងជាអ្នកនយោបាយស្រុកក្រៅយើងជាមិនមានអតីតសកម្មជននៃគណៈបច្ចអតីតគណៈរដ្ឋបច្ឆាំងគណៈបច្ចគ្រូជាតិក៏ដូចជាអ្នកដែលចង់បានការផ្លាស់ប្ដូរជីវិតជំនាញនឹងចូលរួមជាមួយគណៈបច្ចន្ទៈខ្មែរដើម្បីបង្កើតគណៈបច្ឆន្ទៈខ្មែរនេះឡើងក្នុងគោលបំណងឈានទៅសម្រេចបានការផ្លាស់ប្ដូរជីវិតជំនាញនៅកម្ពុជាហើយយើងបានចាត់ទុកខ្លួនឯងថាជាគោលនយោបាយមួយថ្មីដែលឡាយបាទដែលឡាយដូច្នេះយើងចូលរួមក្នុងឧត្តមប្រវត្តិសាស្ត្រក្រុមដល់ប្រព័ន្ធនេះគឺដើម្បីដោយសារថាយើងជាអ្នកនយោបាយវិញថ្មីយើងនៅខ្វះបទពិសោធន៍យើងនៅខ្វះចំណេះដឹងច្រើនដែរក្នុងការដឹកនាំប្រទេសដូច្នេះតាមរយៈឧត្តមប្រមសាពីគ្រូដល់របល់នេះគឺថាបានផ្ដល់ឱកាសដល់អ្នកនយោបាយវិក្មេងដូចពួកខ្ញុំរៀនសូត្ររៀនសូត្រនៅដកស្រង់បទពិសោធន៍ល្អល្អពីការដឹកនាំប្រទេសការដំណើរការរបស់រាជរដ្ឋាភិបាលព្រោះថាជួនកាលបើយើងនៅខាងក្រៅឆ្ងាយពេកយើងមិនបានដឹងស៊ីជម្រៅថាតើការងារដែលរដ្ឋាភិបាលក្រសួងមន្ទីរស្ថាប័នមួយមួយធ្វើនោះតើវាស៊ីជម្រៅកម្រិតណាហើយមានភាពចន្លោះប្រហោងកម្រិតណាដែលអញ្ញាតឲ្យយើងផ្ដល់នូវការទីទានស្ថាបនាជូនដល់រាជរដ្ឋាភិបាលបាទដូច្នេះហើយទើបយើងសម្រេចចិត្តចូលក្នុងឧត្តមប្រមសាគ្រឿងប្រដៅរបស់បាទដូច្នេះឆ្លើយតបទៅនឹងសំណួរលោកមេសាខ្ញុំចង់ជម្រាបជូនថាកន្លងមកគណៈបច្ចឹងអស់ដែលចូលរួមក្នុងឧត្តមប្រមសាគ្រឿងប្រដៅរបស់បានផ្ដោតកិច្ចការរបស់ខ្លួនសំខាន់ទៅលើបញ្ហាជាច្រើនទៅតាមព្រះរាជក្រឹត្យដែលមានចែងនៅក្នុងនោះមានអំពីការតាមដាននៅ
ការអនុវត្តច្បាប់របស់មន្ត្រីរាជរដ្ឋាភិបាលផ្នែកជាតិផ្នែកក្រមជាតិថាក្រុមទេពបាលជាតិជួយដល់រាជរដ្ឋាភិបាលទៅលើសេចក្តីព្រៀងគោលនយោបាយសេចក្តីព្រៀងច្បាប់បទដ្ឋានទេពយុទ្ធផ្សេងៗនិងការថាព្រៀងឬក៏ធ្វើជាសេចក្តីព្រៀងសេចក្តីស្នើសុំគោលនយោបាយឬក៏ច្បាប់ឯផ្សេងៗហ្នឹងជួនរដ្ឋបាលនេះទៅតាមទូនីតិដែលបានកំណត់ក្នុងព្រះរាជក្រឹត្យប៉ុន្តែគណៈបកភិជ្ជច្រើនបានផ្ដោតទៅលើតែមុខងារតែមួយទេភិជ្ជច្រើនថាពីរចុះការផ្ដល់យោបល់លើគោលនយោបាយនិងច្បាប់នានាក៏មានដែរដោយសារថាមានការអញ្ជើញរដ្ឋមន្ត្រីពីបណ្ដាក្រសួងមួយចំនួនមកផ្ដល់ការបំភ្លឺអីជាដើមហើយយើងផ្ដល់ជាធានចូលជូនដល់ក្រសួងស្ថាប័នទាំងអស់នោះវិញហើយទី2គឺផ្ដោតសំខាន់ទៅលើការចុះតាមដានលើការអនុវត្តច្បាប់របស់មន្ត្រីថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិហ្នឹងហើយការងារសំខាន់ផ្ដោតលើបញ្ហាឃើញថាពាក់ព័ន្ធទៅនឹងបញ្ហាវិវាទដីធ្លីដែលកើតឡើងទូទាំងប្រទេសរ៉ាំរៃតាំងពីច្រើនឆ្នាំមកហើយមិនមែនទើបកើតឡើងក្នុងអំឡុងពេលដែលដំរងសាសនាបង្កើតទេថាច្រើនឆ្នាំមកហើយតាំងពីមានគណៈបកប្រឆាំងរហូតដល់អស់គណៈបកប្រឆាំងដូច្នេះខ្ញុំគិតថាអ្វីដែលយើងផ្ដោតទៅលើដំណោះស្រាយលើបញ្ហាដីធ្លីដែលជាការពិតឧត្តមរងសាសនាមិនមែនជាស្ថាប័នដែលផ្ដល់ធ្វើស្ពេសម្រាប់ឬផ្ដល់ដំណោះស្រាយលើបញ្ហាទាំងអស់នោះទេក៏ប៉ុន្តែជាការពំនាំនៅតម្រុយដល់ប្រមុខរដ្ឋាភិបាលព្រោះថាមន្ត្រីថ្នាក់ក្រោមជាតិឬក៏មានការសុំកលុំគ្នាមន្ត្រីអ្នកមានអំណាចមានការដូចថាជីកជាន់បំពេញទៅលើប្រជាពលរដ្ឋដែលរងគ្រោះពាក់ព័ន្ធនឹងអាញាដូចភ្លីហើយធ្វើរបាយការណ៍គួរកុហកមកថ្នាក់ជាតិថ្នាក់លើហើយថ្នាក់លើថ្នាក់ជាតិនឹងមិនបានចប់ទៅពិនិត្យអង្កេតជាក់ស្ដែងទៅទៀតដូច្នេះហើយវាធ្វើឲ្យមាន miscommunication ការប្រស័យតាក់ទងរវាងថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិនឹងមិនមានភាពបតិកលាគ្នាមិនមានភាពស្មោះត្រង់ក្នុងគ្នានោះទេដូច្នេះហើយធ្វើឲ្យបញ្ហាតែតកើតមានហើយប្រជាពលរដ្ឋនៅតែជាអ្នករងគ្រោះបាទអាដាមអញ្ចឹងមួយឆ្នាំនេះគណៈបាអាដាមមានអត់បានចុះទៅតាមមូលដ្ឋានឬក៏ចុះទៅខេត្តចុះទៅអីដើម្បីស្ដាប់យោបល់ប្រជាពលរដ្ឋឬក៏ទៅតាមដានទីមានទេបាទគណៈបច្ចន្ទផ្នែកយើងបានចុះទៅតាមមូលដ្ឋានមួយចំនួនប៉ុន្តែដោយតែខ្ញុំជំរាបអញ្ចឹងថាដោយដោយគណៈបកផ្សេងទៀតបានផ្ដោតលើការងាររបស់ខ្លួនលើវិស័យវិវាទដីធ្លីគណៈបច្ចន្ទផ្នែកមិនចង់ផ្ដោតទៅលើនឹងទៅលើបញ្ហាចង់ផ្ដោតទៅលើអីថាដូច្នេះយើងផ្ដោតទៅលើការតាមដាននូវគោលនយោបាយនិងច្បាប់មួយចំនួនរបស់រាជរដ្ឋាភិបាលឧទាហរណ៍យើងបានធ្វើការតាមដានទៅលើការអនុវត្តគោលនយោបាយអភិវឌ្ឍតាមបន្ទាត់ព្រំដែនជាពិសេសព្រំដែនខាងកើតដែលកន្លងមកគណៈបច្ចន្ទផ្នែកបានទៅដល់ខេត្តកណ្ដាលខេត្តស្វាយរៀងខេត្តត្បូងឃ្មុំក្រចេះរតនគិរីមណ្ឌលគិរីអីជាដើមដែលសុទ្ធសឹងតែជាខេត្តដែលជាប់តាមបណ្ដោយព្រំដែនមួយកម្ពុជាវៀតណាមហើយយើងតាមបើទៅតើគោលនយោបាយនៃការរូបឬថាអភិវឌ្ឍបន្តព្រំដែនរបស់រាជរដ្ឋាភិបាលកម្ពុជាអនុវត្តដល់កម្រិតណាហើយហើយតើប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយព្រំដែនមានស្ថានភាពជីវភាពយ៉ាងម៉េចដែរការចរាចរណ៍ចូលចេញចូលទំនិញតាមច្រកទ្វារអន្តរជាតិច្រកទ្វារភាគីច្រករបៀងអីផ្សេងៗតើមានការគ្រប់គ្រងច្បាស់លាស់ឬទេជនអន្តោប្រវេសន៍ដែលចេញចូលតាម
ព្រំដែនតើមានការគ្រប់គ្រងច្បាស់លាស់ទេដូច្នេះហើយយើងបដោតទៅលើបញ្ហាហ្នឹងហើយក្នុងវិស័យមួយចំនួនទៀតដូចជាវិស័យពាក់ព័ន្ធទៅនឹងវិស័យបរិស្ថានវិស័យប្រទេសផ្សេងទៀតដែរឡើយក៏យើងមានកំឡុងដល់ពេលយើងចុះទៅអង្កេតលើបញ្ហាហ្នឹងក៏យើងបានទទួលនៅការស្នើសុំដាក់ជាពាក្យបណ្ដឹងតាមលក្ខណៈបច្ចន្ទៈខ្មែរមកម្ដងក្រុមសាគ្រូបាល់ទៅបាល់ពាក់ព័ន្ធនឹងបញ្ហាដូចទីដែរដូច្នេះយើងក៏ជាបំផុតអំពីការទទួលយកបណ្ដឹងពួកគាត់ដែរហើយយើងក៏បានទទួលបណ្ដឹង3 4 5ករណីដែរពាក់ព័ន្ធនឹងបញ្ហាដូចទីដោយសារថាយើងមិនចង់នេះដូច្នេះហើយខ្ញុំបានទទួលបណ្ដឹងនោះហើយយើងបានធ្វើការសិក្សាលើករណីនោះបានធ្វើរបាយការណ៍ជូនដល់ថ្នាក់ធ្នន់ប្រមុខរដ្ឋាភិបាលដើម្បីធ្វើការពិនិត្យចាត់វិធានការផងដែរមិញអាដាមមានប្រសាសន៍ទាក់ទងជាមួយស្ថានភាពនៅព្រំដែនសូមចង់ឲ្យអាដាមនិយាយខ្លីបន្តិចតើតើជាមួយស្ថានភាពនៅព្រំដែនជាមួយនឹងប្រទេសវៀតណាមតើតាជីវភាពប្រជាពលរដ្ឋការអនុវត្តច្បាប់ក៏ដូចជាទំនិញចេញចូលជូនដល់ប្រទេសយ៉ាងណាដែរខ្ញុំគិតថាយើងនៅមានភាពឆ្អល់វែងច្រើនភាពឆ្អល់វែងច្រើនដោយសារថាខ្ញុំគិតថាការអនុវត្តច្បាប់នោះมันមានប្រសិទ្ធភាពมันមានភាពមើងម៉ាត់ហើយអង្គើពុករលួយតែតកើតមាននៅគ្រប់ទីកន្លែងក្នុងប្រទេសជាតិកម្ពុជាដូច្នេះហើយជីវភាពរបស់ប្រជាពលរដ្ឋហាក់បីដូចជានៅមានបញ្ហាច្រើនតាមបន្ទាត់ព្រំដែនដោយសារថាការចរាចរណ៍នឹងរបស់គាត់ក៏ត្រូវទៅមានការបង់សហុយអីផ្សេងៗដែលវាលើសពីបន្ទុកសុខភាពបន្ទុករបស់រដ្ឋហើយដូច្នេះហើយជាបញ្ហាដែលប្រជាពលរដ្ឋនៅប្រឈមច្រើនហើយការគ្រប់គ្រងតាមប្រវេសក៏នៅមានភាពទូរលំយើងឃើញមានការចេញចូលដោយងាយបាទហើយយើងមិនដឹងថាតើយើងមានយន្តការអីគ្រប់គ្រងថាបញ្ជាក់ថាគាត់ត្រឡប់ទៅវិញឬក៏មិនត្រឡប់រយៈពេលប្រហែលដល់គាត់ចូលមកនឹងដូច្នេះតាមច្រករបៀងខ្លះខ្ញុំឃើញថាជីកទៅតាមភ្លឺស្រែមកពីខាងវៀតណាមចូលភ្លឺស្រែកម្ពុជាមកដល់ក្រមបវត្តក៏មានបាទដូច្នេះយើងឃើញថានៅមានភាពទូរលំច្រើនបាទអាដាមបានធ្វើរបាយការណ៍តែតងពីបញ្ហានេះទេបាទខ្ញុំបានធ្វើរបាយការណ៍ពាក់ព័ន្ធបញ្ហានេះហើយយើងបានលើកជាទេពយុបលមួយចំនួនដើម្បីជំរុញឲ្យមានការពង្រឹងសមត្ថភាពនៅក្នុងការអនុវត្តលើគោលយុបាយអនុវត្តតាមរំដាយនឹងការគ្រប់គ្រងច្បាប់បន្តអនុវត្តច្បាប់បន្តវិញបាទអរគុណអាចសម្រាប់គណៈបកយុវជននិងគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យវិញថាតើករណីដែលខ្លួនបានចោះទៅភាគច្រើនដោះស្រាយជាករណីអីហើយអ្នកពាក់ព័ន្ធគឺជាអ្នកណាបុគ្គលមានអំណាចឬក៏ពលរដ្ឋពីព្រោះបញ្ហាដេកលីអាចមាន2-3កមាន2-3ពាក់ព័ន្ធគ្នាអាចអ្នកមានអំណាចខូចសូមប្រើវិធានត្រង់ពលរដ្ឋទៅកាន់កាប់ដីខុសច្បាប់ខូចហើយមួយទៀតអាជ្ញាធរដែលថ្នាក់លើជាតិបានដាក់ការងារធ្វើហើយមិនធ្វើអាដាមពេជ្រអឺមនុស្សទៅដល់ចំនួនរបស់លោកសុនសាខ្ញុំសូមចែកណែនតិចគណៈបកយុទ្ធកម្ពុជាគឺជាគណៈបកឈើខែវិជ្ជាពលរដ្ឋបាទហើយជាគណៈបកមានទស្សនវិស័យធ្វើយ៉ាងណាឲ្យជាតិខ្លាំងបាទអញ្ចឹងជាតិខ្មែរខ្លាំងតែបានដោយសារតែពលរដ្ឋយើងខ្លាំងខ្លាំងមានន័យថាពលរដ្ឋយើងក៏បាត់បង់ថៅទៅកាត់គេទេខ្លាំងសេដ្ឋកិច្ចខ្លាំងចំណេះដឹងអញ្ចឹងទស្សនវិស័យគណៈបកយុវជនជាតិគឺធ្វើការជាមួយប្រជាពលរដ្ឋបាទអភិវឌ្ឍប្រជាពលរដ្ឋឲ្យខ្លាំងទើបជាតិយើងខ្លាំងបាទពលរដ្ឋប្តឹងមកគណៈបកយុវជនជាតិអត់ខ្វល់ថាករណីនោះជាករណីអីទេឲ្យតែករណីរំលោភបំពានសិទ្ធិរបស់ពលរដ្ឋគឺខ្ញុំធ្វើទាំងអស់បាទហើយមិនមែនធ្វើមកកាន់នេះទុកមកកាន់នេះទេខ្ញុំសូមជម្រាបថាឆន្ទៈគណៈបកយុវជនជាតិគឺជាគណៈបកមួយឈរទៅខាងប្រជាពលរដ្ឋធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋមានសភាពខ្លាំងខ្លាហើយចំពោះរូបភាពក៏ដូចជាអត្តសញ្ញាណនៃការមានចំនួនបញ្ហាដេកលីនេះវាជារឿងរសើបមួយសម្រាប់នឹងជីវភាពប្រជាពលរដ្ឋហើយក៏ជា
ឆ្អឹងខ្នងនៃសេដ្ឋកិច្ចជាតិផងដែរបើសិនជាពលរដ្ឋយើងខ្សោយជាតិក៏គ្មានសេដ្ឋកិច្ចចូលដែរបើសិនជាពលរដ្ឋបាត់បង់ដីធ្លីធ្វើស្រែចម្ការជាតិក៏មិនមានលទ្ធភាពទៅយកពន្ធពីប្រជាពលរដ្ឋដែរអញ្ចឹងជាតិខ្សោយពលរដ្ឋខ្សោយជាតិខ្លាំងពលរដ្ឋខ្លាំងបញ្ហាដែលខ្ញុំមើលវាមាន3រូបភាពខ្ញុំសូមនិយាយដោយការពិតរូបភាពទី1រវាងប្រជាពលរដ្ឋនិងរដ្ឋអំណាចបាទទី2រវាងប្រជាពលរដ្ឋជាមួយនឹងអ្នកមានអំណាចទាំងទឹកលួយទាំងអំណាចមកងារសាធារណៈទី3ពលរដ្ឋនិងពលរដ្ឋបាទអញ្ចឹង3រូបភាពនេះវាមានភាពវិជ្ជមាននិងភាពអវិជ្ជមានពលរដ្ឋនិងរដ្ឋអំណាចមានន័យថារដ្ឋអំណាចមិនបានផ្ដល់សេវាសាធារណៈទៅឲ្យពលរដ្ឋស្មើភាពនិងដំណើរភាពទេគឺចាត់ទុកកន្លែងដែលខ្លួនឯងផ្ដល់សេវាសាធារណៈទៅដល់ប្រជាពលរដ្ឋនេះជាកន្លែងមុខរបររកស៊ីពួកគាត់ទៅវិញគឺថាតើតែមានលុយឲ្យគាត់ទើបសេវាសាធារណៈមានល្បឿនលឿនបាទបើពលរដ្ឋគ្មានលុយឲ្យគាត់ទេការងាររបស់ពលរដ្ឋដែលដាក់ឲ្យអ្នកបម្រើសេវាសាធារណៈនោះគឺយឺតដូចដណ្ដើមវាដូចជារឿងករណីចេញផ្លង់យុតិហោក្តៅក្តៅនឹងរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនេះបានផ្លាស់ប្ដូរប្រធានមន្ត្រីសូយយ៉ាដេនខេត្តកំពតមួយទៅសារការជិះផ្លង់យុចាយឬក៏ការមានអសកម្មមួយចំនួននេះហើយជាបញ្ហាចោតរបស់អ្នកបម្រើសេវាកម្មសាធារណៈនិងអ្នកទទួលបានការផ្ដល់សេវាកម្មសាធារណៈវាមានភាពមិនប្រក្រតីបាទតែធ្វើឲ្យពួកគាត់ប្រឹងមកខ្ញុំហើយអានឹងក៏បញ្ហាដូចនេះដែរបាទមួយទៀតរដ្ឋណាយនឹងឯងសហការជាមួយក្រុមហ៊ុនមកធ្វើបាបប្រជាពលរដ្ឋចេះស្អីនៅខេត្តកំពតស្ពឺខ្លួនជាមេឃុំទៅជាដើរទួនាទីជាឈ្មោះផងជាមេឃុំផងឃុំណាអឺនៅឃុំភក្តីបាទបាទស្រុកបោះខេត្តកំពង់ស្ពឺដែលខ្ញុំទៅចុះទៅក្រៅក្រៅហ្នឹងគាត់ថាគាត់ទៅឲ្យប្រជាពលរដ្ឋលក់ដីហ្នឹងគឺគាត់ដើរក្នុងនាមជាឈ្មោះតែគាត់ប្រើមេភូមិអនុភូមិទៅហើយគាត់ទៅខ្លួនឯងទៀតបាទក្នុងទួនាទីជាមេឃុំគាត់ប្រមូលប្រជាពលរដ្ឋឲ្យលក់ដីដល់ពេលខ្ញុំសួរចុះសួរឡើងគាត់ថាដីហ្នឹងដីរដ្ឋហើយបើដីរដ្ឋខ្លួនឯងជាអ្នកមុខងារមុខជំនុំឲ្យរដ្ឋហ្នឹងមិនបានទៅប្រមូលប្រជាពលរដ្ឋលក់ដីរដ្ឋឥឡូវករណីដល់ណាហើយករណីនេះចុងកំពុងធ្វើរបាយការណ៍ឡើងទៅថ្នាក់ជាតិនិងប្រមូលរដ្ឋាភិបាលឲ្យជ្រាបរឿងហ្នឹងអានេះគឺរឿងរដ្ឋអំណាចហើយរឿងប្រជាពលរដ្ឋនិងអ្នកមានអំណាចគឺថាអត់ខ្វល់ថាពលរដ្ឋមានប្លង់រឿងទេអានតែខ្លួនមានអំណាចមានទឹកលុយធ្វើរបបកាត់ដីគេ 70% មកហើយខ្ញុំនឹងជួបពួកគាត់ក្រោយនេះហើយនឹងជួបបានជួបពីមុនមកហើយនឹងធ្វើការរុញមានការដោះស្រាយអានឹងអ្នកមានអំណាចគឺទៅយកដីគេឆាយចាយមានតែទៅរំលោភទាំងកំរោលមកនៅតំបន់ណាដែរនៅបើនិយាយអស់នៅកំពង់សោមបាទនៅកំពង់ស្ពឺនៅច្រើនកន្លែងនៅសៀមរាបក៏មានដែរបាទនៅបន្ទាយមានជ័យក៏មានដែរបាទហើយមួយទៀតរកពរដ្ឋនឹងពរដ្ឋមិនមាន3រូបភាពពរដ្ឋនឹងពរដ្ឋមានពរដ្ឋខ្លះស៊ីឈ្នួលអកញ៉ាមកបកកចំនួនជាមួយប្រជាប្រដ្ឋដូចគ្នានៅលើដីរដ្ឋហើយឲ្យតឡាការដោះស្រាយអញ្ចឹងមានន័យថាបកកាយរូបភាពចំនួនហើយឲ្យតឡាការដោះស្រាយកាត់ឲ្យនៅណាឈ្នះក៏បាត់បង់ដីរដ្ឋដែរអានឹងក៏ពលរដ្ឋនឹងពលរដ្ឋបាទអានឹងគឺអ្វីដែលខ្ញុំជួបអរគុណមកងារមកកាន់អាដាមមុំសណនដូវិញអ្នកណាក៏ស្គាល់ដែរអាដាមមុំសណនដូនៅក្រៅនៅមិនទាន់ចូលឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់សន្តិគមនៃការរីគុណគឺមានច្រើនហើយខ្ញុំនៅរងចាំជំរៀងរបបលោកខ្ទេចលោកខ្ទេចតាំងពីខ្ញុំនៅក្មេងបាទហើយប៉ុន្តែនៅពេលដែលចូលដល់សមាជិកឧត្តមក្រុមប្រឹក្សានឹងពិគ្រោះនឹងផ្ដល់យោបល់មិនសូវឮសន្តិគមនៃការរីគុណដោយការពីនៅក្រៅទេហេតុអីបាទ
មុននឹងខ្ញុំឆ្លើយទៅសំណួររបស់លោកមេសាខ្ញុំសូមបញ្ជាក់ចំហររបស់ខ្ញុំតើតោងទៅនឹងកិច្ចការខ្ញុំសប្តាហ៍ទោះជាមានប្រតិកម្មក៏ដោយគឺខ្ញុំយកច្បាប់ជាធំបាទខ្ញុំអត់យកប្រជាពលរដ្ឋយកអាជ្ញាធរណាលំអៀងគឺអត់ហ្មងពីព្រោះអាជ្ញាធរក៏មានកិច្ចការរបស់គេទទួលខុសត្រូវហើយប្រជាពលរដ្ឋភាគច្រើនគឺជាអ្នករងគ្រោះគឺដើម្បីដោះស្រាយបញ្ហាចំពោះខ្ញុំផ្ទាល់គឺសំអាងទៅលើច្បាប់អាជ្ញាធរណាខុសខ្ញុំថាខុសហើយប្រជាពលរដ្ឋណាដែលខុសខ្ញុំថាអ្នកឯងខុសហើយបួនឯងរួមរូបដូចច្បាប់ប៉ុន្តែអ្វីដែលខ្ញុំបានធ្វើការសិក្សាក្នុង7ខេត្តដែលខ្ញុំបានចូលរួមមានជលផលមានទំនាស់ដីធ្លីខ្ញុំសង្កេតឃើញថាបញ្ហាមិនដែលមានពីប្រជាពលរដ្ឋទេកាលណាប្រជាពលរដ្ឋខុសច្បាប់គាត់មិនហ៊ានមកប្តឹងទេដូច្នេះសរុបគឺសប្តាហ៍ថ្ងៃអាជ្ញាធរខ្ញុំជងៀបឲ្យច្បាស់អត់មាននរណាមួយសុចរិតយុត្តិធម៌ទេខ្ញុំប្រៀបធៀបដូចសប្តាហ៍នេះសម្ដេចហ៊ុនសែនក៏ពងតែចិញ្ចឹមកាដៀចំហើយកាដៀអញ្ចឹងមកកន្លែងណាក៏មានកាដៀដែរហើយកាដៀហ្នឹងគឺស៊ីមិនចេះឈប់មិនចេះឈរវាពូនគិតតែពីស៊ីស៊ីស៊ីខ្ញុំថាបើសិនជាសម្ដេចហ៊ុនសែនចិញ្ចឹមគុំវិញវាគាត់បើជាងកាដៀខ្ញុំជួយហើយចំពោះសំណួរលោកថាមូលហេតុដែរបានខ្ញុំអត់មានសំណួរតិចទៀនរកការីគុណបាទការីគុណបាទខ្ញុំសូមជម្រាបខ្ញុំចូលជាឧត្តមក្រុមប្រឹក្សាពីគូនឹងប្រដបលខ្ញុំសប្បាយចិត្តមែនតើហើយសូមអរគុណដល់សម្ដេចមិនយកជើងយកដៃខ្ញុំអត់ចេះយកជើងយកដៃទេប៉ុន្តែខ្ញុំមិនដែលឃើញពីសង្គមមួយទៅសង្គមមួយចាប់ផ្ដើមពីយើងចេះទៅបោះឆ្នោតខ្ញុំមិនដែលឃើញសង្គមណាដូចសង្គមអាណត្តិទី6ហ្នឹងចាំបាច់ហើយឡើយគឺយើងដឹងហើយខ្មែរយើងគឺតាមការខ្ញុំសង្កេតគឺជាបុគ្គលនិយមបាទអញក្រៅពីអញអត់ណាល្អកើតទេហើយមាន2នាក់ឆ្លោះ2នាក់មាន3នាក់ឆ្លោះ3នាក់លើកនេះខ្ញុំសូមអរគុណហើយខ្ញុំសប្បាយរីករាយមែនតើយើងធ្វើការរាល់ខែទល់មុខជាមួយ16គណៈបាទស្គាល់ចិត្តគ្នានិយាយគ្នាคล้ายទៅជាមិត្តភក្តិមួយដ៏ស្និទ្ធស្នាលជាទីបំផុតហើយមិនទាំងប៉ុណ្្នឹងលោកហ៊ុនសែនខ្ញុំនិយាយឆ្លើយឆ្លងគ្នាដោយពួកម៉ាក់អញ្ចឹងហើយដូចនេះខ្ញុំបានសួរអស់ហើយខ្ញុំបានដឹងអស់ហើយប៉ុន្តែអាបញ្ហាដែលខ្ញុំជួបប្រទះខ្ញុំបានធ្វើរបាយការណ៍ជូនទៅសម្ដេចប៉ុន្តែមិនទាន់មានលទ្ធផលអីចេញមកប៉ុន្តែទោះយ៉ាងណាក៏ដោយខ្ញុំមិនសូវខ្វាយខ្វល់ប៉ុន្មានទេដោយខ្ញុំទុកចិត្តទៅលើសម្ដេចសម្ដេចនឹងដោះស្រាយបញ្ហាហ្នឹងឲ្យឆាប់រហ័សដើម្បីតម្លើងចិត្តបន្តខ្ញុំមួយឯងឧត្តមប្រកាសទាំងអស់ឲ្យមានចិត្តខំបន្តកិច្ចការងារតទៅទៀតអញ្ចឹងឯឧត្តមចង់បដូរនយោបាយពីការរីគុណទៅមុខមកជាការដាក់រីគុណហើយធ្វើរបាយការណ៍វិញអត់មានចេះបដូរឯងគោលដៅខ្ញុំនៅតែដដែលហើយខ្ញុំតិចទៀនអ្វីដែលខ្ញុំតិចទៀនបើមិនជាខ្ញុំអត់មានឃើញអីតិចទៀនខ្ញុំតិចទៀនមិនឥឡូវពីមុនខ្ញុំអត់ដែលជួបសម្ដេចអត់ដែលស្គាល់សម្ដេចមិនដែលហ៊ានសួរឃើញតែតិចទៀនហើយតែតិចទៀនខ្លាំងពេកគេចាប់យកដាក់គុកឥឡូវមានសិទ្ធសួរហើយសម្ដេចឆ្លើយហើយខ្ញុំមិនធំតែជួបសម្ដេចជួបទាំងក្រសួងសម័យទាំងអស់ដែលយើងកោះអញ្ជើញឲ្យធ្វើបទបង្ហាញតាក់ទងទៅបញ្ហាណាមួយដែលមិនប្រកបក្តីឬក៏អសកម្មហើយប៉ុណ្ណេះសោតហើយរាល់ខែយើងមានសំណាងណាស់យើងដឹងហើយធម្មតាអ្នកដែលឆ្លោះបកកបញ្ហាគឺអ្នកនយោបាយអ្នកនយោបាយគឺនរណាគឺមេគណៈបក
ហើយនឹងអ្នកគ្រប់គ្រងគណៈបកពួកម្នាក់ម្នាក់ចង់ឈ្នះម្នាក់ម្នាក់ចង់បានឆ្នោតជានាយករដ្ឋមន្ត្រីហើយចេះទៅរលេះនេះរលេះនោះខ្ញុំធុញមែនតើបាត់ឥឡូវដល់សម្ដេចឲ្យនៅជុំគ្នាស្គាល់គ្នានិយាយគ្នាហើយយើងដោះស្រាយបញ្ហារួមបើអ្នកណាមានបញ្ហាណាមួយពិសេសសម្រាប់គណៈបករបស់ខ្លួនយើងដោះស្រាយទៅបន្តែអនុញ្ញាតឲ្យជួបគ្នារៀងរាល់ខែជួនកាលមួយខែម្ដងមួយខែពីរដងខែបីដងក៏មានឥឡូវខ្លាយជាគណៈបកខុសគ្នាមែនបន្តែឧត្តមគតិដូចគ្នាយើងគិតរឿងជាតិយើងគិតធ្វើម៉េចឲ្យមានភាពយុត្តិធម៌ហើយព្រះរាជក្រឹត្យនោះក៏ដាក់ឲ្យយើងតាមដានការអនុវត្តរបស់អាជ្ញាធរដែរអាដាមជាអ្នកនយោបាយជើងចាស់ប្រឡូកក្នុងសង្គមនយោបាយកម្ពុជាច្រើនអាណត្តិមកហើយអាដាមវាតម្លៃបានយ៉ាងម៉េចដែរចំពោះសម្ដេចនាយករដ្ឋមន្ត្រីប្រធានគណៈបកប្រជាជនព្រោះអាដាមមានមិញអាដាមមានប្រសាសន៍ថាកម្មុនអាចតែស្គាល់គ្នាទេវារិះគន់វាយប្រហារគ្នាទៅវិញមកប៉ុន្តែឥឡូវនេះបានស្គាល់ហើយអានស្គាល់ប្រមុខរដ្ឋាភិបាលប្រធានគណៈបកប្រជាជនហើយអាដាមបានមានឱកាសក្នុងការជជែកក្នុងការនិយាយអាដាមវាតម្លៃបានយ៉ាងម៉េចចំពោះគាត់ខ្ញុំសូមជម្រាបឲ្យបានជ្រាបហើយរឿងឆាតតរបស់ខ្ញុំអរ៉ាដូទេបាទបើដូដូរឿងស្ថានភាពនយោបាយពីមុនយើងអត់អាចសួរគេបានឥឡូវយើងមានសិទ្ធសួរគេបានហើយរឿងតិចទៀនប្រជាពលរដ្ឋមានសំណួរដូចលោកមេសានិយាយអញ្ចឹងពីមុនឃើញតិចទៀនឬអត់តិចទៀនអានោះគឺរឿងរបស់ប្រជាពលរដ្ឋប៉ុន្តែខ្ញុំមិនមែនតិចទៀនមនុស្សណាមួយដែលអត់ធ្វើខុសដើម្បីតិចទៀនរក្សាអាទំនៀមទម្លាប់ខ្ញុំតិចទៀតត្រូវតែខ្ញុំតិចទៀតឲ្យតែតិចទៀតនឹងជាកិច្ចការរបស់ខ្ញុំមិនមែនទេអញ្ចឹងមានន័យថាតាគេធ្វើត្រូវខ្ញុំថាត្រូវគេធ្វើខុសខ្ញុំថាខុសប៉ិតបើសម្ដេចអត់មានអីតិចទៀតបើអ្វីដែលសម្ដេចធ្វើមានចំណុចច្រើនណាស់ដែលពីមុនខ្ញុំគិតខុសឥឡូវខ្ញុំស្គាល់ច្បាស់ហើយខ្ញុំភ្លឺស្វាងអំពីនយោបាយរបស់សម្ដេចខ្ញុំមិនមើលងាយក្មេងៗទេប៉ុន្តែតែបើសិនជាខ្ញុំអាយុ80ហើយក្មេងៗអាយុ30 40ខ្ញុំបានមើលរបស់របរមុនក្មេងៗហើយបើក្មេងៗឥឡូវកំពុងស្វែងយល់តាមការសង្កេតតាមសភៅដែលអ្នកជ័យផ្សេងគេសរសេរគឺអត់ច្បាស់លាស់ទេអញ្ចឹងអាដាមមានន័យថារដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនក្នុងអាណត្តិទី6នេះធ្វើត្រូវធ្វើល្អធ្វើល្អមានខុសមានបំណងល្អប៉ុន្តែកិច្ចការងារទុកគាត់មិនទាន់បានជំនះឲ្យបានភ្លឺស្វាងទេបាទយើងធ្វើកិច្ចការងារប៉ុន្តែបញ្ហាមិនមែនរាជរដ្ឋាភិបាលទេគឺអាជ្ញាធរសមត្ថកិច្ចដែលពាក់ព័ន្ធនឹងគឺគាត់មិនមានភាពប្រក្តីដូចខ្ញុំបានតិចទៀនអញ្ចឹងខ្ញុំថាពួកអស់ទៅនឹងជាកាឌីតាហើយសម្ដេចកំពុងតែចិញ្ចឹមកាឌីអានឹងក៏ជាការតិចទៀនរបស់ខ្ញុំដែរហើយក្នុងមួយឆ្នាំជាងដែលខ្ញុំធ្វើការសិក្សាតកតងទៅពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋឥឡូវខ្ញុំដឹងទាំងអស់អាចំណោតដកដែរតើដែលគឺអាញាធោនឹងគឺគ្រប់គ្រងសពថ្ងៃនេះខ្ញុំប្រាប់ថាដូចកាឌីអញ្ចឹងគឺគាត់មិនខ្វល់ពីសជនមិនខ្វល់ពីអនុក្រឹតព្រះរាជក្រឹតច្បាប់សារាចរគាត់មិនខ្វល់គាត់ធ្វើស្រេចចិត្តគាត់ហើយមូលហេតុអីបានគាត់ធ្វើរបៀបហ្នឹងបងគាត់មិនបាននឹកថាថ្ងៃណាមួយសម្ដេចបកើតឧត្តមគឹកកសានឹងមានថ្ងៃហ្នឹងនឹងមានថ្ងៃហ្នឹងហើយដូច្នេះប្របាកដោះស្រាយណាពីព្រោះបញ្ហាហ្នឹងវាមាន10 20 30ឆ្នាំហើយដល់ពេលយើងដោះស្រាយអាបញ្ហាហ្នឹងវាអាខ្លះទៀតខ្ញុំយកឧទាហរណ៍ដូចនៅខេត្តបាត់ដំបងគេចេញសាលាចរ03ឲ្យអាជ្ញាធរនឹងអញ្ជើញបើដោះស្រាយបញ្ហាណាមួយត្រូវអញ្ជើញវត្តមានប្រជាពលរដ្ឋនៅតំបន់នឹងណាមកចូលរួមដោះស្រាយប៉ុន្តែអាជ្ញាធរអត់ខ្វល់ហើយដូច្នេះអាខ្លះទៀតគេមានផ្ទះហើយយកប្លង់អាជ្ញាធរនឹងដល់មកដាក់ជន់កៅទៅប៉ះលើប្រគុនអាចគេលើនេះប៉ះលើនោះគឺវេទនាសែនវេទនាមែនទេឥឡូវខ្ញុំក៏ពុកតាឯងតបពីបញ្ហាហ្នឹងហើយខ្ញុំដឹងថា
អារឿងនេះមិនងាយដោះស្រាយទេប៉ុន្តែយើងត្រូវតែដោះស្រាយជូនជាប្រដ្ឋត្រូវតែយើងរកយុត្តិធម៌ជូនជាប្រដ្ឋអញ្ចឹងបានខ្ញុំសូមជំនាបប្រកាសជាសម្ដេចលឺហើយកូនចៅសម្ដេចសេដ្ឋកាទាំងអស់ណាគួរតែសម្ដេចបដូរអាជីវកម្មកុំចិញ្ចឹមកាមកចិញ្ចឹមឃ្មុំវិញណាអានឹងបានសាច់កាបានល្អអរគុណអាយដាំនៅក្នុងការបង្កើតអាដាំក្រុមប្រឹក្សាពីក្រុមបដោយុបលនេះអឺមិនមែនអត់មានការរីគុណទេមានមតិជាច្រើនរួមទាំងគណៈបណ្ឌនយោបាយមួយចំនួនរួមទាំងអ្នកវិភាគបងថាអាដាំក្រុមប្រឹក្សាពីក្រុមនឹងបដោយុបលគឺជាការលម្អសួនឲ្យគណៈបកប្រជាជនកម្ពុជាមែនឬមិនមែនអាដាំបិច្រាអឺបើយើងនិយាយពីគោលការណ៍លទ្ធិប្រជាធិបតេយ្យបើអត់មានអ្នករីគុណនឹងមានចម្លែកវាត្រូវតែមានអ្នករីគុណវាមានអ្នកដែលមិនពេញចិត្តនឹងពេញចិត្តអ្វីដែលហៅថាលទ្ធិប្រជាធិបតេយ្យគឺផ្ដោតសិទ្ធិសេរីភាពផ្ដោតមនុស្សដែលមនុស្សចង់វិញបានអីឲ្យនឹងតែគ្រប់កាត់បោះច្បាស់បាទអញ្ចឹងគេរីគុណថាពួកយើងយុទ្ធសាលំអសូនវាល្អជាងដែលចោលមកលុយចាក់ផ្កាក្នុងសួនអាយដាំចង់មានន័យថាម៉េចមានន័យថាមកខន់តែគេជឿយើងជាផ្កាលំអសូនហើយយើងបាក់ប្រចិតមិនបំរើប្រជាពលរដ្ឋអញ្ចឹងវាធ្វើឲ្យចោលនឹងមកដាច់ផ្កាក្នុងសួននឹងបានចោលនឹងណាខ្លះខ្ញុំយោងតាមប្រសាសន៍របស់អាយដាំពូអាយដាំតាមុំត្រង់ដូគាត់ថាសម្ដេចតិចជួយចំគរាគាត់ថាមិនមែនចំគរាទេវាលើសពីគរាទៀតគរាវាមានទូចសំទូទៅតែតែអាចពួកចៅនេះគឺវាយកទៅច្បាមហ្មងអញ្ចឹងអ្នកដែលរីគុណយើងថាជាការលម្អសួនខ្ញុំអរគុណណាដោយសារតែអ្នកបំបានព្រៀបធៀបខ្ញុំជាអាចគូផ្កានៅណាក៏ចង់បានដែរដោយសារតែផ្កាពួកយើងក្អោបនេះហើយបានជាប្រជាពលរដ្ឋលោករត់មករើពួកយើងឲ្យជួយគាត់ព្រោះខ្លិនក៏អោបរបស់យើងនេះសាយភាយទៅដល់ប្រជាពលរដ្ឋទើបប្រជាពលរដ្ឋផ្ដល់សេចក្តីទុកចិត្តមកដល់ផ្កាទាំងអស់នេះគ្រប់តងទៅជួយដល់ស្រ័យស្វែងរកយន្តការដល់ស្រ័យជួយពួកគាត់តើអ្នកជាប្រអិនឬក៏ជាអ្នកដែលរីគុណយើងជាមនុស្សស្អាតជាផ្កាទៀតតើធ្វើអ្វីបានសម្រាប់ប្រជាពលរដ្ឋហ្នឹងអ្នកដែលរីគុណយើងជាផ្កាលំអសួននយោបាយអ្នកខន់តើជាប្រើវោហាសាសនយោបាយដើម្បីថាគេអាក្រក់ខ្លួនឯងល្អឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យទេប៉ុន្តែអ្នកត្រូវចាំថាបើអ្នកជាអ្នកនយោបាយពិតប្រាកដអ្នកមិនអាចឈរអោបដៃមើលពលរដ្ឋខ្លួនឯងវេទនាដោយសារតែអ្នកអំណាចអ្នកមានអំណាចជិះជាន់នោះឡើយខ្ញុំស៊ូធ្វើឆ្កែដើម្បីបម្រើប្រជាពលរដ្ឋតែខ្ញុំមិនធ្វើជាប្រជាពលរដ្ឋដើម្បីជិះកោជាប្រជាពលរដ្ឋនោះទេអូខេអរគុណអាដាំកុំមូនីកាខ្ញុំតើគណៈបាយដាំជាគណៈបកលំអសួនទេហើយគណៈបករលោក្រៅផងខ្ញុំយល់ឃើញថាជាពលរដ្ឋពិសេសយុវជនខ្មែរសកលក្រៅគួរតែបើកចិត្តឲ្យទូលាយបាទបើកចិត្តឲ្យទូលាយដោយសារថាកន្លងមកយុវជនជាពិសេសអ្នកនយោបាយក្មេងៗហាក់ដូចជាសុភិតក្រោមស្រមោលនៃអ្នកនយោបាយចាស់ចាស់បាទដើរតាមកន្លងឬក៏ត្រូវបានអ្នកនយោបាយចាស់ចាស់បិទបាំងមិនឲ្យខ្លួនអាចបង្ហាញវត្តមានមិនអាចឲ្យខ្លួនបានបញ្ចេញនូវទស្សនៈនឹងការយល់ឃើញរបស់ខ្លួនទេដូច្នេះយើងគួរតែបើកចិត្តឲ្យទូលាយចូលយកអ្វីដែលថ្មីហើយធ្វើការទ្រង់ថ្លែងយើងមិនអាចធ្វើការវាតម្លៃសិភើមួយក្បាលដោយគម្របរបស់សិភើនោះទេដូច្នេះវាទៀមទាពេលវេលាវាទៀមទាការអង្កេត
ពីប្រជាពលរដ្ឋថាតើគណៈបកទាំងអស់ដែលបានចូលរួមនៅក្នុងឧត្តមក្រុមសាស្ត្រគ្រូផ្ដល់របស់នោះបានធ្វើអ្វីខ្លះហើយតើវាជារូបភាពនៃការលម្អរដ្ឋាភិបាលឬក៏លម្អលទ្ធិប្រជាធិបតេយ្យរបស់គណៈបកប្រជាជនកម្ពុជាទេអ្នកណាធ្វើជាការលម្អខ្ញុំអត់ដឹងទេដោយឡែកគណៈបកឆន្ទៈខ្មែរសូមបញ្ជាក់ហើយបញ្ជាក់ទៀតថាយើងនៅតែរក្សាឯករាជ្យភាពរបស់គណៈបកបើទោះបីជាយើងចូលនៅក្នុងឧត្តមក្រុមសាស្ត្រគ្រឹះប្រល់របស់ក៏ដោយយើងនៅតែមានសិទ្ធិក្នុងការផ្ដល់នៅមតិយោបល់ជូនរដ្ឋាភិបាលយើងនៅតែមានសិទ្ធិក្នុងការផ្ដល់នៅការទីទានហើយយើងក៏មានឱកាសក្នុងការសហការជាមួយរដ្ឋាភិបាលដែរក្នុងការឈានទៅរកដំណោះស្រាយណាមួយសមស្របជូនដល់ប្រជាពលរដ្ឋដោយតម្កល់ផលប្រយោជន៍របស់ប្រជាជាតិទៀតផងបាទហើយដូច្នេះហើយខ្ញុំយល់ថាការមានទស្សនៈផ្សេងគ្នាវាមិនមែនជារឿងតក់ខុសទេវានៅក្នុងសង្គមលទ្ធិជាតិលទ្ធិប្រជាធិបតេយ្យគឺដូចណែខ្ញុំមានដំណាក់ដំណាររបស់ខ្ញុំថាខ្ញុំធ្វើនេះប្រហែលជាមធ្យោបាយជាវិធីសាស្ត្រមួយល្អអ្នកទីទៀនអាចថាមានដំណាក់ដំណារផ្សេងខ្ញុំមិនមានការប្រកែកទេប៉ុន្តែយន្តការអំក្រុមសាស្ត្រគ្រប់ផ្ដោតរបស់នេះខ្ញុំយល់ថាវាជាយន្តការក្រៅរដ្ឋាភិបាលជាយន្តការក្រៅសភាមែនពិតតែមុខងាររបស់ឧត្តមក្រុមសាស្ត្រនេះអាចបីដូចជាធ្វើដំណើរបានល្អប្រសើរជាងស្ថាប័ននីតិបញ្ញត្តិបច្ចុប្បន្នផងចំពោះខ្ញុំព្រោះថាឥឡូវស្ថាប័ននីតិបញ្ញត្តិដូចជាស្ងប់ស្ងាត់ជាងស្ងប់ស្ងាត់ជាងដូច្នេះខ្ញុំយល់ថាវាជាការល្អហើយយើងទទួលយកនៃការទីទានស្ថាបនាទាំងអស់ហើយយើងមិនចង់ឲ្យខ្មែរនិងខ្មែរធ្វើការលៀបពណ៌ជេរបន្តិចដៀលគ្នាទៅវិញទៅមកទេគឺថាយើងចេះបើកចិត្តឲ្យទូលាយទទួលយកអ្វីដែលជាគំនិតផ្សេងបាទអាដាមអរគុណប្រធានបទជាច្រើនឃើញដោយអាដាមបានលើកឡើងថាមានជាពិសេសបញ្ហាដេតលីហើយគណៈបកឆន្ទៈខ្មែរគឺផ្ដោតទៅលើអភិបាលកិច្ចក៏ដូចជាផ្ដោតទៅលើការតាមដាននៃការអនុវត្តនយោបាយខ្ញុំចាំយ៉ាងច្បាស់កាលពីលើកថ្មីថ្មីនេះគឺអាដាមរដ្ឋមន្ត្រីក្រសួងធនធានទឹកបានចូលទៅបំភ្លឺចំពោះអាដាមរងសាស្ត្រពីក្រមប្រដៅយោបល់តាក់ទងជាមួយនឹងការគ្រប់គ្រងបញ្ហាទឹករបស់ខ្លួនហើយឆ្នាំនេះក៏ដូចជាឆ្នាំក្រោយដែររដ្ឋាភិបាលបានប្រកាសថាអត់មានទឹកទៀតទេហើយនៅពេលដែលអត់មានទឹកគឺប្រកាសជាច្បាស់ណាស់ប៉ះពាល់ទៅដល់កសិកម្មដែលប្រជាជនខ្មែរប្រមាណជា 80% ពឹងផ្អែកនៅលើកសិកម្មហើយកសិកម្មក៏ជាសសរស្តម្ភសេដ្ឋកិច្ចមួយដ៏ធំរបស់កម្ពុជាផងដែរហើយពេលខ្វះទឹកទៀតសោះក៏ប៉ះពាល់ទៅដល់អគិសនីពីព្រោះអត់មានទឹកសម្រាប់ទំនប់វារីអគិសនីហើយនឹងប៉ះពាល់ទៅដល់សេដ្ឋកិច្ចជាតិនៅពេលដែលអត់មានភ្លើងអញ្ចឹងតើនេះអាចជាប្រធានបទក្នុងការជជែកពិភាក្សាម្ដងទៀតដែរឬទេអាដាមបិជ្រាសម្រាប់ក្រសួងធនធានទឹកគឺខ្ញុំនេះតែម្ដងប្រតិភូគណៈបកយុជនកម្ពុជាបានជិះអាដាមលឹមគិនហៅឲ្យចូលរួមឆ្លៃបំភ្លឺជាមួយបញ្ហានានាបាទខ្ញុំបានសួរគាត់ជាច្រើនសំណួរអំពីបញ្ហាទឹកដែលយើងសួរគាត់ថាក្រៅពីធ្វើស្រែប្រវាស់មេឃតើក្រសួងធនធានទឹកមានលទ្ធភាពអ្វីដើម្បីជំនួសមេឃគាត់ឆ្លើយមួយម៉ាត់យ៉ាងខ្លីថាបើមេឃអត់ឲ្យទឹកហើយគឺគ្មាននរណាមួយគ្មាននរណាម្នាក់មានអំណាចទៅយកទឹកពីមេឃបានអញ្ចឹងមានន័យថាអត់មានវិធីដោះស្រាយទេគឺគាត់ទម្លាក់កំហុសទៅលើគេហៅថាធម្មជាតិតែម្ដងពឹងផ្អែកលើធម្មជាតិហើយគាត់ទម្លាក់កំហុសលើមួយទៀតកំហុសដល់ធម្មបំផុតគឺគ្មានលុយធ្វើបាទក្នុងនេះរដ្ឋាភិបាលឲ្យប្រកាសសន់លុយរាប់លានដុល្លារ
បាទខ្ញុំចាំមិនភ្លេចគឺ30លានដុល្លារនៅក្នុងរដ្ឋាភិបាលជាតិគាត់ទៅពិសោការចំណាយប្រចាំឆ្នាំនីមួយនីមួយដែលចាយមិនអស់យកទៅទុកនៅក្នុងរដ្ឋាភិបាលជាតិ30លានដុល្លារតាមខ្ញុំដឹងពីរដ្ឋាភិបាលសេដ្ឋកិច្ចលោកបានខ្លះគឺក៏ប្រជុំអង្គអដងប្រវត្តិសាប៉ុន្តែទៅទៅវិញយើងលើពាក្យត្អូញត្អែពីរដ្ឋមន្ត្រីតាក់តែម្ដងថាអត់មានលុយអភិវឌ្ឍហើយគាត់ថាគាត់មានលុយធ្វើគាត់ថាធ្វើស្អីក៏ធ្វើចេញតែឲ្យលុយគាត់ធ្វើអូខេនេះតែខ្ញុំសោកស្ដាយមែនទែនស្ដាប់នៅប្រសាសន៍របស់រដ្ឋមន្ត្រីទុនទៀនទឹកពីចំណុចនេះខ្ញុំតក់ស្លុតបើដឹងថាក្រសួងខ្លួនគ្មានទឹកហេតុអ្វីបានជាមិនលើកគម្រោងអតិភិបតែឲ្យរដ្ឋថែបាល់ហើយតស៊ូមតិជាមួយរដ្ឋថែបាល់ថ្នាក់បញ្ញត្តិក្រេថ្នាក់ប្រតិបត្តិថាកត្តានេះគឺជាកត្តាដែលអតិភិបក្នុងការស្រោចស្រង់សង្គ្រោះប្រជាពលរដ្ឋបាទតែគាត់និយាយមកថាទីមួយអត់លុយទីពីរគឺមិនអាចជំរុញធម្មជាតិឲ្យតាមសមបំណងយើងបានបាទពីករណីនេះពីពាក្យនេះគឺធ្វើឲ្យខ្ញុំអស់សំណួរអស់សំណួរអស់អ្វីដែលនិយាយជាមួយគាត់ទោះបីខ្ញុំចង់ឲ្យយោបល់ទៅទៀតក៏គាត់មិនអាចទទួលយកបានទេដោយសារអីគាត់ថាអស់លុយអត់លុយទេអ៊ីចឹងអូខេបាទអរគុណគណៈក្នុងរយៈពេលជាង1ឆ្នាំមកនេះគណៈបាររបស់ឯកឧត្តមទាំងអស់នៅក្នុងឯកឧត្តមក្រុមប្រឹក្សាផ្ដោតសំខាន់ទៅលើបញ្ហា daily ឯកឧត្តមចោះបញ្ហាដែលកំពុងតែផលផុសនៅក្នុងការជជែកពិភាក្សានេះពេលបច្ចុប្បន្នដូចជាបញ្ហាដី40ហិកតានៅកំពង់ឆ្នាំងសម្រាប់ឲ្យអ្នកដែលរស់នៅទលាឡើងមកលើគោកហើយពីច្រើនសពតែជនជាតិវៀតណាមផងហើយចុះបញ្ហាការប្រែប្រួលអាកាសធាតុបញ្ហាការបន្តរក្សាកំណើនសេដ្ឋកិច្ចជាតិឲ្យបាន 7% ដើម្បីឆ្ពោះទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់ឆ្នាំ2030និងប្រទេសដែលមានចំណូលនិងប្រទេសដែលមានតែម្ដងក្នុងឆ្នាំ2050ហើយក៏ដូចជាបញ្ហា EBA ដែលអឺរ៉ុបនឹងអាចសម្រាប់នៅដើមឆ្នាំ2020ខាងមុខនេះហើយនៅខែកុម្ភៈនេះហើយដែលអាចប៉ះពាល់ទៅដល់មនុស្សរាប់លាននាក់តើនេះមិនមែនជាបញ្ហាធំធំដែលគណៈបកនៅក្នុងឧត្តមក្រុមប្រសាទពីក្រុងប្រដាល់បលលើកយកមកពិភាក្សាទេអាដាមគុំមូនីកាបាទបញ្ហាទាំងឡាយដែលលោកមេសាបានលើកឡើងមិញសុទ្ធតែគណៈបកដែលនៅក្នុងឧត្តមក្រុមប្រសាទក្រុងប្រដាល់បលបានផ្ដល់ជាអាសាបានបង្ហាញនូវក្តីបារម្ភរបស់ខ្លួនចំពោះស្ថាប័នពាក់ព័ន្ធចំពោះប្រមុខរាជរដ្ឋាភិបាលដោយឡែកគណៈបច្ឆន្ទៈខ្មែរយើងបានដល់ជាធៀបចូលមួយចំនួនពាក់ព័ន្ធទៅនឹងការជំរុញរក្សាបញ្ហាកំណើនសេដ្ឋកិច្ចរបស់ប្រទេសជាតិកម្ពុជាឲ្យស្ថិតនៅក្នុងកម្រិតខ្ពស់ដោយយើងពង្រឹងអភិបាលកិច្ចល្អយើងពង្រឹងប្រសិទ្ធភាពនៃការអនុវត្តច្បាប់យើងបំបត្តិនៅអំពើពុករលួយហើយតែទោះជាយ៉ាងណាលទ្ធិប្រជាធិបតេយ្យនិងការគ្រប់គ្រងនោះជារឿងសំខាន់បាទយើងមិនអាចកាត់ផ្ដាច់កម្ពុជាចេញពីពិភពលោកបានទេគណៈដែលពិភពលោកទាំងមូលដែលភាគច្រើនសុទ្ធតែជាប្រទេសដែលអនុវត្តនៅលទ្ធិប្រជាធិបតេយ្យនិងការគ្រប់គ្រងនោះកម្ពុជាក៏អនុវត្តនៅរបបដូចគ្នានេះដូច្នេះចាំបាច់ណាស់យើងត្រូវតែមានការពឹងផ្អែកគ្នាទៅវិញទៅមកទៅលើវិស័យនេះហើយវិស័យពាណិជ្ជកម្មវិស័យធុរកិច្ចផ្សេងៗត្រូវស្រុកក៏កម្ពុជាចាំបាច់ត្រូវការយកមកដើម្បីធ្វើការអភិវឌ្ឍដែរដូច្នេះ EBA នេះក៏សំខាន់ណាស់ដែរដែលជាក្តីបារម្ភតាមរយៈការជំនួសរបស់ខ្ញុំជាមួយនឹងបណ្ដាអ្នកការទូតមួយចំនួននៅក្នុងប្រទេសកម្ពុជាយើងនេះហើយក៏ដូចជានៅអ្នកជំនាញមួយចំនួននៅក្រៅស្រុកដូចថ្មីៗនេះខ្ញុំទៅកាន់ភាសាទីឡារ៉ូរ៉េអីយើងបានជជែកគ្នាហើយបានឃើញគេបង្ហាញអំពីក្តីបារម្ភនៃបញ្ហាលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជា
ហើយជាពិសេសបញ្ហា EPA ហ្នឹងដែលវាភ្ជាប់លក្ខខណ្ឌគ្នារវាងលទ្ធិជាតិតៃការគ្រប់សិទ្ធិនោះជាមួយនឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មហ្នឹងដូច្នេះហើយយើងនៅតែចង់ជំរុញឲ្យរដ្ឋាភិបាលធ្វើការកែសម្រួលស្ថានភាពលទ្ធិជាតិតៃសិទ្ធិនោះឲ្យបានលះហឲ្យបានទូលំទូលាយជាងនេះថែមទៀតព្រោះថាឥឡូវឃើញថារដ្ឋាភិបាលបានចាត់វិធានការច្រើនទោះជាយ៉ាងណាខ្ញុំគិតថាបើទោះបីជាមានការកាត់ EBA ឬក៏អ្វីក៏ដោយនៅពេលខាងមុខវាគ្រាន់តែជាការជំរុញឬថាជាបច្ចុប្បន្ននេះខ្ញុំគិតថាការគម្រាមឲ្យព្យួរ EBA ហ្នឹងគ្រាន់តែជាគេថាគេថាកាត់កមន់បលាច់ស្វាយតែប៉ុណ្ណឹងទេបាទដូច្នេះហើយយើងនៅតែសង្ឃឹមថារដ្ឋាភិបាលនឹងធ្វើចាត់វិធានការភាសាជាងនេះដើម្បីឈានទៅរក្សា EBA នេះសម្រាប់កម្ពុជាជាប្រវត្តិជាពិសេសកម្មករនិងគ្រួសាររបស់គាត់រងគ្រោះបាទតើអាយដាមនឹងអាចអញ្ជើញមន្ត្រីពាក់ព័ន្ធរដ្ឋមន្ត្រីការបរទេសកម្ពុជាឬក៏រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដើម្បីមកឆ្លើយទេខ្ញុំគិតថាយើងដូចជាមិនមានភាពចាំបាច់ក្នុងការអញ្ជើញពួកគាត់ទេព្រោះយើងបានទទួលនៅមតិយោបល់របស់ពួកគាត់តាមរយៈសារព័ត៌មានតាមរយៈការបង្ហាញជារបាយការណ៍ផ្សេងៗទៅឲ្យសហគមន៍អឺរ៉ុបឬក៏អីផ្សេងៗចាក់ឆ្លើយឆ្លងគ្នាហ្នឹងយើងឃើញហើយដូច្នេះអ្វីដែលជាភាសានិយាយរបស់រដ្ឋាភិបាលរបស់ស្ថាប័នទាំងអស់នោះគឺដូចគ្នាដដែលដែលយើងមិនឃើញវិធានការជាក់ស្ដែងដូច្នេះខ្ញុំចង់ថាដើម្បីយើងអនុវត្តឬក៏រក្សា EBA បានសម្ដេចមានប្រសាថាមិនខ្វល់រឿង EBA ទេក៏ប៉ុន្តែចំពោះខ្ញុំអ្នកនយោបាយវិក្មេងក៏ដូចជាប្រជារដ្ឋទូទៅបើហៅជានៅតែខ្វល់ថាបើសិនជាអត់ EBA ទៅចង់មិនចង់គឺថាប្រជាពលរដ្ឋប្រកាសជារងគ្រោះក្នុងរយៈពេលមួយយូរមកដែរហើយបើទោះជារដ្ឋាភិបាលបានត្រៀមវិធានការមួយចំនួនដើម្បីទប់ស្កាត់ខ្ញុំគិតថាប្រហែលជាខ្ញុំបានស្ដាប់អេដាមឧបនាយករដ្ឋមន្ត្រីអូនប៉ុនយរដ្ឋក្រសួងសេដ្ឋកិច្ចបានបញ្ជាក់ក្នុងកិច្ចជួបជាមួយអេដាមក្រុមសាដែរថាយើងមានវិធានការ4ចំណុចដែលខ្ញុំក្នុងនោះគឺថាបង្កើតការងារថ្មីបណ្ដុះបណ្ដាលវិជ្ជាជីវៈជូនដល់កម្មករឲ្យគាត់មានជំនាញផ្សេងដែលអាចធ្វើការងារផ្សេងបានយើងឲ្យគាត់អនុវត្តនៅការងារសង្គមកិច្ចមួយចំនួនដែលផ្ដល់ថាវិការជួយគ្រប់គ្រងដល់គាត់ខ្ញុំសួរថាខ្ញុំគិតថាវាមិនមានប្រសិទ្ធភាពទេវាមានខ្លះដែរប្រសិទ្ធភាពតែកម្រិតមិនអាចទៅគ្របដណ្ដប់កម្មករជាង70 80ម៉ឺននាក់និងជួយដល់ក្រុមគ្រួសារគាត់ដែលពឹងផ្អែកទៅលើប្រាក់ខែរបស់ពួកគាត់ពីការកាត់ដេមទេបាទអរគុណអាដាមមុំសំណន់ដូតើដែល40ហិកតានៅកំពង់ឆ្នាំង EBA ការប្រែប្រួលអាកាសធាតុបញ្ហាកំណើនសារកំណើនសេដ្ឋកិច្ចកម្ពុជាអាចជារបៀបវិរៈរបស់គណៈបកអាដាមសម្រាប់អញ្ជើញភាគីពាក់ព័ន្ធទៀតអាដាមបាទតាអរគុណលោកមេសាឥឡូវខ្ញុំសូមជំរាបរឿង40ហិកតាគឺជាចំណុចមួយក្តៅគគុកក្នុងបច្ចុប្បន្នបើសិនជាពីបរតអត់យល់អ្វីទាំងអស់ឃើញថាហេតុផលអីបានយក40ហិកតានឹងទៅឲ្យវៀតណាមចំពោះប្រជាពលរដ្ឋមួយចំនួននៅអត់ដីឃ្លីមូលហេតុនេះបានរដ្ឋាភិបាលដោះស្រាយបាទបាទខ្ញុំបានធ្វើដំណើរទៅខេត្តកំពង់ឆ្នាំងទៅមើលអាដី40ហិកតានឹងហើយប៉ុន្តែមុននឹងខ្ញុំបន្តទៅទៀតខ្ញុំសូមកោតសរសើរអ្វីដែលរដ្ឋាភិបាលបានចាត់វិធានការយកវៀតណាមនៅក្នុងទឹកយកមកដាក់នៅលើគុកអានោះខ្ញុំសរសើរមកហើយមិនបានសរសើរ
បើសិនជាយើងមិនយកវៀតណាមនៅក្នុងទឹកមកដាក់លើគោកទេពេលណាដែលយើងអាចធ្វើបានហើយការនៅក្នុងទឹកនឹងវាច្រើនឆ្នាំច្រើនទស្សវត្សហើយហើយដូច្នេះយើងអត់អាចធ្វើឲ្យបានឥឡូវយើងឥឡូវធ្វើម៉េចធ្វើមានតែមកជួបបាយនឹងគុតហើយខ្ញុំសូមសរសើរអ្នកដែលមានគំនិតយកវៀតណាមពីក្នុងទឹកដាក់នៅលើគោកហើយលើគោកនឹងកន្លែងណាខ្ញុំសូមបញ្ជាក់ឲ្យច្បាស់មិនមែនដីរបស់ប្រជាពលរដ្ឋទេគឺដីដែលលិចទឹកពេលដែលទន្លេមានចំនួនទឹកសើមប្រអៀហើយកន្លែងនឹងអត់មានដើមឈើមួយទេហើយការយកទៅដាក់នឹងមិនទាន់បានអស់ទេនៅសល់មួយចំនួនទៀតពួកខ្ញុំមិនដឹងថាចំនួនប៉ុន្មានខ្ញុំឃើញនៅសល់មួយចំនួនទៀតប៉ិនមួយចំនួននៅលើនឹងហើយអាដីដែលមានទឹកលិចនឹងហើយធ្វើអីក៏អត់បានបាទអត់មានជីជាតិអត់មានអីទាំងអស់អញ្ចឹងបានថាយើងត្រូវមានសិទ្ធិតិចទៀតអូខេប៉ុន្តែតែយើងធ្វើការពិចារណាដែរដូចរដ្ឋាភិបាលខំដោះស្រាយដូចយើងមានទំនៀមទម្លាប់ថាកុំមើលដើមចេកមកដើមមើលចកាចេកទាំងអស់យល់ទេណាហើយដូច្នេះខ្ញុំឃើញថាការបដូរពីទឹកមកលើគោកកុំឲ្យយកបញ្ហានឹងទៅប្រៀបធៀបទៅជាបរិបទរឿងដីធ្លីសពកុំបែបយ៉ាងហើយខ្ញុំជឿជាក់ថាជាពិសេសខ្ញុំនឹងដាក់សំណូមពរមួយទៅសំណាក់ហ៊ុនសែនឈប់ឲ្យប្រជាពលរដ្ឋក្រីក្រអត់មានដីនៅតទៅទៀតទេត្រូវតែមានទាំងអស់គ្នាចឹងតែម្ដងហើយរឿង eBay មួយទៀតក៏សំខាន់ដែរអ្នកតិចទៀនគេមានសិទ្ធិឲ្យការតិចទៀនត្រូវពីព្រោះគ្នាគិតបានតែប៉ុណ្្នឹងគ្នាអត់បានគិតវែងឆ្ងាយប៉ុន្តែរាជរដ្ឋាភិបាលសម្ដេចដៃជូពេលដែលខ្ញុំស្គាល់សម្ដេចខ្ញុំទុកចិត្តសម្ដេចហើយសម្ដេចស្នេហាជាតិពិតប្រាកដកាលមុនខ្ញុំស្អប់សម្ដេចណាខ្ញុំថាអាយ៉ងយួនខ្ញុំយួនណាហើយបន្តិចទៀតនឹងមិនយួរមិនឆាប់យួនយកទឹកដីអស់ហើយប៉ិនដល់ខ្ញុំឃើញនៅក្នុងឆ្នាំ2012ពេលដែលខ្មែរធ្វើប្រជាផ្ទះអធិរាជអធិរាជពេលដែលចប់ហើយយើងត្រូវធ្វើសក្តិថ្លែងការមួយរួមរឿងបញ្ហាវៀតណាមនិងចិនតាក់ទងទៅកោះខាងត្បូងនឹងសម្ដេចថាអានឹងអ្នកណាមានបញ្ហាអ្នកឯងដោះស្រាយខ្លួនឯងទៅក៏អត់មានទៅការពារយួនឯណាទៀតទេពេលនឹងខ្ញុំក៏លេខមើលទៅគណៈបកប្រឆាំងវិញមកប្រៀបធៀបជាមួយសម្ដេចគឺខុសគ្នាមេឃនឹងដីសម្ដេចគិតការរួមតាំងពីគណៈបកប្រមាណឲ្យមកធ្វើការជាមួយគ្នាឲ្យសម្ដេចស្គាល់ច្បាស់ប្រធានគណៈបកនយោបាយឲ្យប្រធានគណៈបកនយោបាយស្គាល់សម្ដេចហើយការឆ្ងល់ច្រឡោះប្រហោងគឺយើងអាចសួរអាចអញ្ជើញក្រសួងពាក់ព័ន្ធសម័យមកសួរសពគ្រប់បែបយ៉ាងឥឡូវខ្ញុំឃើញថា eBay នឹងសម្ដេចនាយនឹងត្រូវពីព្រោះការដឹកនាំប្រទេសជាតិគេមិនមែនដឹកនាំមួយថ្ងៃទៅមួយថ្ងៃទេប៉ិនបើ eBay ដាក់មកឲ្យយើងបដូរនយោបាយដែលយើងបានគូបន្ទាត់ហើយហើយបើសិនជាយើងកំពុងកាច់ចង្កូតទៅឆ្វេងមិនចង់បាន eBay ត្រូវយើងកាច់ចង្កូតទៅស្ដាំវិញវាទៅអស់រួចហើយដូច្នេះណា eBay យើងចង់បានបើអត់មានគឺយើងមានបញ្ហាប៉ុន្តែបញ្ហាធំបំផុតគឺជាតិសន្តិភាពអានឹងធំបំផុតណាយើងយល់តាមយ៉ាងអាដាមបេសរ៉ាដេសាសវិតា EBA រក្សាកំណើនជាតិឲ្យក្លាយទៅជាប្រទេសមានចំនួនប្រជុំកម្រិតខ្ពស់ជាវិធានបទថ្មីរបៀបវារៈថ្មីសម្រាប់គណៈបកអាដាមទេពីព្រោះគណៈបកអាដាមទាំងនៅក្នុងអាដាមរូបសាស្ត្រពួកបដិយោបល់ក៏ដូចជានៅលើបណ្ដាញសង្គម Facebook តែតែបន្លឺនៅប្រធានបទសំណួរអីជាដើមសម្រាប់ខ្ញុំពេជ្រស្រស់
មិនដែលបោះបង់ចោលឆន្ទៈការពារទឹកដីបូរណភាពព្រមបន្ទាត់ព្រំដែនកម្ពុជាក៏ដូចជាសុខទុក្ខប្រជាពលរដ្ឋទេបាទរឿង EBA ខ្ញុំពេជ្រោះចូលជួបតំណាង EBA នៅកម្ពុជាខ្ញុំបានស្ដាប់ពីការបកស្រាយរបស់គាត់ហើយខ្ញុំក៏បានដឹងច្បាស់ពីចេតនារបស់អឺរ៉ុបដែលផ្ដាច់ EBA ដល់ច្បាស់លាស់បំផុតពីព្រោះជាចេតនាចេតនារបស់គាត់គឺគាត់ធ្វើយ៉ាងណាឲ្យគណៈបកប្រឆាំងនោះរស់ឡើងវិញដែលខ្ញុំមើលឃើញថាវាជាចេតនារំលោភបំពានអធិបតេយ្យភាពរបស់កម្ពុជាពីព្រោះក្នុងនាមជាអង្គការមនុស្សធម៌មិនគួរមកបង្កប់បញ្ជារីដុតថៃបាលមានអធិបតេយ្យភាពស្របច្បាប់មួយនោះទេរឿងគណៈបកប្រឆាំងវាជារឿងការធ្វើសកម្មភាពខុសច្បាប់រឿងគណៈបកប្រឆាំងត្រូវបានរំលាយមិនមែនរៀបទៅរំលាយឬក៏គណៈបកយុវជនទៅរំលាយទេគឺតុលាការកំពូលហើយនរណាជាអ្នកទទួលខុសត្រូវចំពោះប្រវត្តិសាស្ត្របើសិនជាការរំលាយនោះវាជាការរំលាយដល់រំលោភសិទ្ធិរបស់ពួកគាត់គឺតុលាការកំពូលនេះឯងនឹងចងចាំតុលាការកំពូលនេះឯងប៉ុន្តែក្នុងនាមគេជាតុលាការកំពូលគេមិនមែនធ្វើការសម្រេចដោយមិនមានតក្កវិករឬក៏ភាពច្បាស់លាស់នោះទេគេតែងតែមានភស្តុតាងរឿងមួយដើម្បីពួកតរកាត់ទុះជនណាមួយហើយការរំលាយគណៈបណ្ឌិតសោតមិនមែនមានតែកម្ពុជាទេសម្បិតប្រទេសថៃនឹងក៏ក្រុងរំលាយគណៈបកមួយដែរហើយមុននឹងក្រុងគណៈរំលាយគណៈបកមួយបច្ចុប្បន្ននេះពីមុនមកក៏មានប្រវត្តិរំលាយគណៈបកមួយមុនដែរយើងមិនមើលគំរូគេទេប៉ុន្តែយើងមើលសកម្មភាពគណៈបកនយោបាយទាំងអស់បើប្រព្រឹត្តខុសច្បាប់ធ្ងន់ធ្ងរគេរំលាយគេទុកទេអានឹងមួយហើយថាគណៈបកយុវជនឈឺឆ្អែលអត់រឿង EBA ឬដេសៃវតាខ្ញុំសូមឲ្យបងប្អូនជនជាតិទៅមើលនូវផេករបស់ខ្ញុំវិញរឿង EBA ខ្ញុំលូតមុនគេដែលទៅជួបអគ្គរដ្ឋទូតអឺរ៉ុបនៅប្រចាំកម្ពុជាហើយរឿងដីសាយតាខ្ញុំបានឡាយវីដេអូរយៈពេល1ម៉ោងតាមផេករបស់ខ្ញុំហើយខ្ញុំក៏បានក្តាប់ព័ត៌មានច្បាស់ថារឿងដីសាយតាវាមិនដូចការឃោសនាអកុសលរបស់ជនមួយចំនួនទេខ្ញុំបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយថាដីសាយសបៃតាមិនមែនជាការផ្ដោតកម្មសិទ្ធិអចិន្ត្រៃយ៍ឲ្យទៅជនជាតិវៀតណាមទេហើយការលើកយកជនជាតិចម្រុះនៅក្នុងទឹកមកដាក់លើគោកខ្ញុំប្រើពាក្យជនជាតិចម្រុះមិនមែនតែវៀតណាមទេមានបងប្អូនឥស្លាមមានបងប្អូនខ្មែរមានវៀតណាមមកដាក់លើដីសាសនាតាគឺដើម្បីធានាបាននៅបរិស្ថានស្អាតនៅក្នុងតំបន់ទន្លេទឹកសាបអញ្ចឹងបើសិនជានៅតាមដងទន្លេហើយនៅលើគោកតើវាខុសគ្នាដូចម្ដេចខ្ញុំសូមសួរចំនួនទៅបងប្អូនជនជាតិវិញវៀតណាមនៅរស់លើទឹកក៏រស់នៅក្នុងកម្ពុជាវៀតណាមរស់នៅលើគោកក៏រស់នៅលើកម្ពុជាប៉ុន្តែប្រៀបធៀបថាតើរស់នៅលើគោកក្នុងរូបភាពអីរស់នៅលើទឹកក្នុងរូបភាពអីរស់នៅលើទឹកក្នុងរូបភាពអាណាធិបតេយ្យបង្កជំងឺច្រើនមែនទែនមកដល់ប្រជាជាតិខ្មែរយើងហើយបំផ្លាញធនធាននៅក្នុងទឹកច្រើនមែនទែនប៉ុន្តែបើលើពួកនោះដាក់លើគោកវាមានការគ្រប់គ្រងដោយអាជ្ញាធរបង្ក្រាបបទល្មើសតនហេតុការកំណត់អត្តសញ្ញាណជនជាតិវៀតណាមកើនឬក៏ថយចុះបានច្បាស់លាស់អញ្ចឹងការជំលះគេហៅថាការផ្លាស់ប្ដូរពីក្នុងទឹកមកលើគោកវាជាជំហានមួយវិជ្ជមានដែលរដ្ឋាភិបាលហ៊ានធ្វើដែលយើងមើលពីកន្លងមករដ្ឋាភិបាលមិនដែលហ៊ានប៉ះសំបីតែម្នាក់សម្រាប់ជនជាតិវៀតណាមពីមុនមកតើទទួលស្គាល់យ៉ាងទេបងប្អូនជនជាតិនេះគឺជាសញ្ញាវិជ្ជមានមួយដែលគាត់ហ៊ានផ្លាស់ប្ដូរពីលើទឹកមកលើគោកថ្ងៃក្រោយទឹកជំលឹកទឹកចិត្តឲ្យគាត់ផ្លាស់ប្ដូរពីលើគោកទៅប្រទេសវៀតណាមវិញតែម្ដងមិនមែនត្រឹមតែផ្លាស់ប្ដូរពីលើទឹកមកដល់លើគោកទេត្រូវលើទឹកចិត្ត
រដ្ឋាភិបាលត្រូវធ្វើសន្តិវិច័យធ្វើជំរឿនបើជនជាតិវៀតណាមនៅខុសច្បាប់ទៅបញ្ជូនទៅលើគោកនេះតាមអាកាសទៅវៀតណាមវិញខ្ញុំរិទ្ធសាទៅរិទ្ធតែសាទៅហើយវាជារឿងមួយដែលអាកាសល្អដែលរដ្ឋាភិបាលបដិយាបត្តិជាមួយនឹងជនជាតិវៀតណាមសូមបីតែពីមុនមកខ្ញុំជាក្មេងដែលអានកាសែតតាមដានព័ត៌មានដែរមិនដែលឃើញវិរដ្ឋាភិបាលទៅប៉ះការរស់នៅរបស់វៀតណាមទេហើយលើតើនោះគ្មានច្បាប់គ្រប់គ្រងទេតែពេលដាក់លើគោគឺគាត់បានប្រកាសដាក់ញត្តិថាជាការជួលដីឲ្យវៀតណាមរស់នៅហើយបរដ្ឋាភិបាលជាការទិញបរដ្ឋខ្មែរតែបើជនតោវិញគឺជាការជួលនេះគឺជាសញ្ញាមួយដែលខ្ញុំនឹងជំរុញថាត្រូវធ្វើជំរឿនបើវៀតណាមណាមិនគួរនៅលើដីគោគួរដាក់អាកាសឡើងទៅវៀតណាមវិញរឹតតែល្អបាទបាទអូខេអរគុណចុះបញ្ហារដ្ឋសារកំណើនសេដ្ឋកិច្ចបញ្ហាអីមិនមែនជារបៀបវិរៈរបស់គណៈបកអាយដំគ្រប់អូចាំបាច់ណាស់អារឿងការរក្សាកម្លាំងសេដ្ឋកិច្ចនេះទៀតសោតគឺខ្ញុំបានធ្វើបទបង្ហាញត្រង់ផ្ទាល់ទៅនាយករដ្ឋមន្ត្រីផងនៅក្នុងកិច្ចប្រជុំអន្តរជាតិផងយើងត្រូវតែរួមគ្នាកាត់អំពើពុករលួយព្រោះកម្លាំងសេដ្ឋកិច្ចវាជារឿងមួយដែលយើងចង់ចិត្តដាក់ហើយអំពើពុករលួយនេះឯងគឺជាឧបសគ្គក្នុងការកំណើនរារាំងមិនអោយសេដ្ឋកិច្ចឡើយបាទអាដាមទាំងអស់គ្នាអាចឆ្ងល់ទេថាធ្វើម៉េចបានកម្ពុជានៅសល់10ឆ្នាំទៀតពីប្រទេសចំណូលមជ្ឈមកម្រិតទាបនេះឡើងទៅដល់ប្រទេសចំណូលមជ្ឈមកម្រិតខ្ពស់ឆ្នាំ2030អាចមានឆ្ងល់ទេថាតើរដ្ឋាភិបាលមានអីអំណាចអំណាងថាតើធ្វើម៉េចបានអាចទៅរួចតាមខ្ញុំសង្កេតមើលពួកគាត់ធ្វើការវាស់ស្ទង់គឺគាត់វាស់ស្ទង់ពីប្រាក់ចំណូលរបស់ប្រជាពលរដ្ឋដែលគាត់យកអតីតកាលប្រៀបធៀបបច្ចុប្បន្នតែខ្ញុំមើលឃើញថានៅក្នុង10ឆ្នាំទៅមុខទៀតមិនទាន់ដូចអ្វីដែលរដ្ឋាភិបាលកំពុងក្រុមទុកទេពីព្រោះបើគាត់មើលទៅទូរលេខចំណូលរបស់ប្រជាពលរដ្ឋខ្ញុំគិតថាវាជាទូរលេខមួយដែលបំពោបាទពលគឺការបាននោះគឺដោយសារលក់កម្លាំងឯងមិនមែនដោយសារតែការចរាចរពាណិជ្ជកម្មរបស់ពលរដ្ឋខ្លួនឯងទី1ទី2ពេលខ្លះចំណូលរបស់គាត់ក៏អាចនិយាយបានថាជាកម្រាក់កម្ចីធនាគារដែរបាទប៉ុន្តែជាសពបើយើងមើលភាពជាក់ស្ដែងនៅតាមទីទុនរបស់ប្រជាពលរដ្ឋគឺនៅកំពុងតែរងគ្រោះដោយសារតែប្រាក់ចំណូលនេះឯងអាដាមក៏មួយនឹងការរក្សាកំណើនសេដ្ឋកិច្ចអាចជារបៀបវិរៈមួយដើម្បីអញ្ជើញតំណាងពាក់ព័ន្ធចូលមកទេដើម្បីឆ្លើយដូចខ្ញុំបានជម្រាបពីខាងដើមគឺថាយើងតែងតែផ្ដល់ជាមតិយោបល់ជាធៀបចូលមិនថាក្រសួងសេដ្ឋកិច្ចក្រសួងអ្វីទេគ្រប់ក្រសួងទាំងអស់សុទ្ធតែពាក់ព័ន្ធទៅនឹងការជំរុញកំណើនសេដ្ឋកិច្ចរបស់ប្រជាជាតិកម្ពុជាបាទហើយដូច្នេះហើយខ្ញុំបានបញ្ជាក់ខាងដើមតាមពង្រឹងការអនុវត្តច្បាប់ការបាទលោកកាត់បន្ថយអំពើពុករលួយការដុតបន្ទឹងការអនុវត្តអីផ្សេងផ្សេងគោលនយោបាយផ្សេងផ្សេងនោះសុទ្ធតែជាការរួមចំណែកនៅក្នុងការជំរុញសេដ្ឋកិច្ចហើយហើយអ្វីដែលជាសំខាន់ថាដោយលោកមេសាមានប្រសាសន៍បាញ់មិនថាតើហេតុអីបានជារាជរដ្ឋាភិបាលមានអំណាចអំណាចអ្វីដែលថាកម្ពុជានឹងខ្លាយទៅជាប្រទេសមានចំណូលកម្រិតជុំនៅក្នុងឆ្នាំ2030ហ្នឹងចំពោះខ្ញុំអត់សូវជាខ្វល់ពីបញ្ហានោះថាតើកម្ពុជានឹងទៅដល់ប្រទេសក្នុងកម្រិតណាមួយទេរហូតដល់បច្ចុប្បន្ននេះកម្ពុជានៅក្នុងចំណោមប្រទេស10ប្រទេសដែលជាប្រទេសនៅក្នុង LDC ជា Least Developed Countries ដូច្នេះហើយជាប្រទេសក្រីក្រក៏ប៉ុន្តែយើងមានកំណើនសេដ្ឋកិច្ចខ្ពស់ជាងប្រទេស9ផ្សេងទៀតណាដូច្នេះហើយវាឃើញពីការខិតខំរបស់រដ្ឋាភិបាលដែរក៏ប៉ុន្តែជាសំខាន់ដែលខ្ញុំមើលឃើញរយៈពេលទៅឆ្ងាយទៅមុខទៀតយើងមិនគិតទៅដល់4 10ឆ្នាំនេះទេគឺថាសំខាន់ដើម្បីឲ្យកម្ពុជាខ្លាយទៅជាប្រទេសដែលមានចំណូលមធ្យមចំណូលខ្ពស់អីក៏ដោយវាសំខាន់ទៅលើធនធានមនុស្សរបស់យើងបាទធនធានមនុស្សរបស់យើងត្រូវការធនធានមនុស្សដែលមានគុណភាព
ហើយដើម្បីមានធនធានមនុស្សមានគុណភាពទៅបានវាទាល់តែមានការអប់រំដែលមានគុណភាពវាទាល់តែមានសេវាសុខាភិបាលដែលមានគុណភាពតើកម្ពុជារហូតដល់សប្តាហ៍នេះហើយ10ឆ្នាំទៅមុខដែលទៅពឹងថានឹងក្លាយជាប្រទេសមានចំណូលមធ្យម2030ឬចំណូលខ្ពស់2050តើយើងអាចជំនាញបានទេព្រោះយើងឃើញថាធនធានយើងនៅមានចំណុចខ្វះខាតនៅមានចំណុចខ្សោយច្រើនណាស់ដែលមិនអាចធ្វើការប្រកួតប្រជែងជាមួយទីផ្សារនៅក្នុងតំបន់ឬក៏ទីផ្សារនៅក្នុងពិភពលោកនេះបាននៅឡើយទេដូច្នេះហើយសូមឲ្យរដ្ឋាភិបាលពង្រឹងការអនុវត្តនៅគោលនយោបាយរបស់ខ្លួនដោយពង្រឹងនៅវិស័យអប់រំវិស័យសុខាភិបាលនេះឲ្យបានរឹងមាំថែមទៀតហើយយើងសង្ឃឹមថាធនធានរបស់យើងនឹងមានលក្ខណៈល្អប្រសើរបន្តិចម្ដងបន្តិចម្ដងដើម្បីជាទៅពលចែកហើយរក្សាបាននៅកម្លាំងសេដ្ឋកិច្ចខ្ពស់ដែលដូចតែយើងបានកំពឹងនឹងបាទអរគុណអាដាមមសណាន់ដូបញ្ហាសេដ្ឋកិច្ចបញ្ហា climate change សុទ្ធតែជាបញ្ហាដែលពិភពលោកកំពុងតែចាប់អារម្មណ៍ហើយគឺជាបញ្ហាដែលពិភពលោកជាពិសេសមហាអំណាចគឺខ្វល់ខ្លាំងមែនទែនហើយឆ្លោះគ្នាដោយសារសេដ្ឋកិច្ចថែមទៀតផងតើគណៈបកអាដាមនឹងលើកយកចំណុចនេះឬក៏ហៅអ្នកពាក់ព័ន្ធដើម្បីមកជជែកពិភាក្សាពន្យល់ឲ្យពលរដ្ឋបានយល់ពីអ្វីដែលរដ្ឋាភិបាលបានដាក់ទិសដៅទីបាទតាខ្ញុំសូមអរគុណលោកមេសារឿងសេដ្ឋកិច្ចនឹងគឺធំធេងសម្បើមណាស់ចំពោះការដឹកនាំប្រទេសនីមួយៗហើយដូច្នេះការសរសួលជាមួយគ្នាការច្បាំងគ្នាសិតតែរឿងសេដ្ឋកិច្ចនឹងទៅពេលខ្ញុំយកសេដ្ឋកិច្ចខ្មែរមកនិយាយវិញសេដ្ឋកិច្ចយើងសពថ្ងៃនេះយើងគិតមើលថាមានកំណើនសេដ្ឋកិច្ចវាមានហើយប៉ុន្តែដោយសារហេតុផលអីខ្លះដោយសារតែស្រុកយើងមានសន្តិភាពណាមានឯករាជ្យហើយមានសវត្ថភាពហើយមានចំហរឹងមាំអាមូលហេតុហ្នឹងហើយទោះជាមានអ្នកតិចទៀននយោបាយរបស់រាជរដ្ឋាភិបាលយ៉ាងណាក៏ដោយអ្នកវិនិយោគឬជប៉ុនឬអីផ្សេងផ្សេងគេនៅតែដាក់លុយថែមអាហ្នឹងសំខាន់ហើយយើងក្រឡេកមើលយ៉ាងខ្លីភ្លាមភ្លាមហ្នឹងមាតុភូមិនិវត្តរបស់សំរងស៊ីថាមកថ្ងៃ9មានមនុស្សរាប់លានអ្នកចូលមកស្វាគមន៍សំរងស៊ីនឹង9ទៅចាប់ហ៊ុនសែនឃើញហ៎មួយថ្ងៃហ្នឹងណាបជាពលរដ្ឋខ្មែរខ្លះសុំច្បាប់អត់ធ្វើការទេទៅនៅស្រុកខ្លាច់ងងហើយសៀមរាបគឺធ្លាក់សត់ហ្មងគឺខ្ញុំអនុជាធម៌មែនតើអញ្ចឹងបាទថារឿងសេដ្ឋកិច្ចបើស្រុកមិនស្រួលទេហើយមានដូចសម្ដេចបានមានប្រសាសន៍អញ្ចឹងអាសិទ្ធិមនុស្សក៏ដោយបើស្រុកវាអត់មានសន្តិភាពគិតពីកាប់ចាក់គ្នាសិទ្ធិមនុស្សកំពុងនៅណាអាវិនិយោគទុនកំពុងនៅណាដែរអញ្ចឹងបានខ្ញុំឃើញថាយើងមានច្រើនចំណុចដែលយើងត្រូវធ្វើប៉ុន្តែមុនគេគឺបន្តនយោបាយរបស់សម្ដេចសពថ្ងៃខ្ញុំថាអត់ខុសទេបាទខ្ញុំឃើញដូចអត់មានថយក្រោយទេទៅមុខរហូតប៉ុន្តែបញ្ហាគាត់ថាអ្នកប្រឆាំងគាត់នៅតែមិនចង់បាត់អារបរនយោបាយរបស់គាត់ណាអានឹងខ្ញុំមានការសោកស្ដាយប៉ុន្តែបើសិនជាគិតឃើញថាយើងបោះឆ្នោតយើងបោះឆ្នោតចប់បោះឆ្នោតយើងរួមធ្វើការមួយគ្នាខ្ញុំតាមដឹងកំណើនសេដ្ឋកិច្ចនឹងឡើងដល់ណាទេបាទអរគុណក្នុងរយៈពេលជាង1ឆ្នាំនេះអ្វីដែលធ្វើឲ្យអាដាមមុំសណនដូពិបាកចិត្តជាងគេក្នុងនាមឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងបដិយោបល់សម្រាប់ការដោះស្រាយផលប្រយោជន៍ពីជីវរដ្ឋបាទសบายចិត្តមួយបាទដែលសบายចិត្តជាងគេបាទសบายចិត្តក្នុងការពិបាកចិត្តសប្បាយចិត្តដែលបានមកចូលរួមខ្ញុំឃើញបញ្ហាច្បាស់លាស់នៅមុខខ្ញុំ
ហើយដែលខ្ញុំបានទៅឃើញនៅភ្នែកស្ដាប់ប្រជាពលរដ្ឋហើយឃើញអាពុករលួយហ្នឹងមិនមែន 99% ពុករលួយគឺ 100% ពុករលួយគឺដូចសន្សោគោប្រេអញ្ចឹងអាធំស៊ីធំអាទូចស៊ីទូចហើយបើសិនជាសម្ដេចមិនយកចិត្តទុកដាក់ពីបញ្ហាហ្នឹងទេមើលស្រាលហើយអាពីក្រមទី5បានអបវាសខ្ញុំថាបញ្ហាហើយយើងទាំងអស់គ្នាបានស្ដាប់សម្ដេចបានជម្រាបយើងក្នុងនាមយើងជាឧត្តមគោលការណ៍ប្រគល់ប្រយោជន៍នឹងតាក់ទងទៅក្រសួង2គឺក្រសួងការពារជាតិនិងមកផ្ទៃនឹងសម្ដេចដូចថាមិនចង់ឲ្យយើងកោះក្រសួង2នឹងមកធ្វើបទបញ្ហាទេវាប៉ះពាល់ដល់សន្តិសុខជាតិខ្ញុំថាក្រសួង2នឹងឯងដែលធំបំផុតប៉ិនយើងកោះអញ្ជើញធ្វើបទបញ្ហាមិនមែនតាក់ទងឬសន្តិសុខជាតិទេគឺតាក់ទងទៅនឹងបុគ្គលអសកម្មដែលបង្កបញ្ហាឲ្យប្រជាពលរដ្ឋមានការឈឺចាប់ហើយរីកកាន់តែដុសដាលឡើងដុសដាលឡើងហើយបើក្រសួងពីរនឹងយើងគ្មានសិទ្ធកោះអញ្ជើញមិនមែនតាក់ទងរឿងជាទេតាក់ទងអាក្បាលរឹងអាក្បាលខូចជួចចិត្តដកកភ្លើងបាញ់បោះប្រជាពលរដ្ឋបើមិនយកពួកនឹងមកទេខ្ញុំថាសេដ្ឋកិច្ចខ្មែរខ្ញុំថាมันអាចទៅមុខបានហើយប្រជាពលរដ្ឋក៏មិនអាចមានសក្តីសង្ឃឹមទៅអនាគតដែរពីព្រោះអាបញ្ហាពីមុនវានៅតែដដដែលហើយអាបញ្ហាធំជាងគេគឺឪពុករួយហើយអ្នកណាពុករួយជាងគេគឺប៉ូលីសហើយនៅតែហ៊ាននឹងហ្មងខ្ញុំសូមនិយាយបាទជាពីបញ្ហានេះអាយដាំកុំមូនីកាចំណុចណាដែលអាយដាំពិបាកចិត្តជាងគេបំផុតក្នុងនាមសមាជិកក្រុមប្រឹក្សាពីក្រុមប្រដាយបល់ដែលការងារឆ្លងកាត់ខ្លួនហើយប៉ុន្តែអត់បានធ្វើឲ្យមានភាពរីកចម្រើនមានទេខ្ញុំចង់បញ្ជាក់ថាចំណុចដែលខ្ញុំមើលឃើញកន្លងមកក្នុងការបំពេញតួនាទីជាសមាជិកនៃអង្គក្រុមប្រឹក្សាក្រុមប្រដាយបល់អ្វីដែលខ្ញុំបារម្ភអាចថាមិនបាច់ថាខ្ញុំមកជាចំណុចថាពិបាកចិត្តទេតែជាចំណុចដែលបារម្ភមែនតើគឺការប្រើប្រាស់អំណាចខួរហេតុនៃអ្នកមានអំណាចនៅថ្នាក់មូលដ្ឋានជាពិសេសដែលទាំងអស់ហើយធ្វើឲ្យប្រជាពលរដ្ឋរងគ្រោះមិនបាច់និយាយទៅដល់លើវិស័យដីធ្លីវិស័យស្អីទេគ្រប់សំបីតែសេវារដ្ឋបាលក៏ប្រជាពលរដ្ឋរងគ្រោះដែរដូច្នេះហើយអ្វីដែលខ្ញុំបារម្ភខ្លាំងជាងគេគឺមន្ត្រីដែលប្រើប្រាស់អំណាចហួសហេតុដល់ការណែប្រើប្រាស់អំណាចហួសហេតុវាឈានទៅពុករលួយវិធានឈានទៅលើការបំពានអីផ្សេងផ្សេងហើយដូច្នេះហើយចំណុចដែលខ្ញុំបារម្ភជាងគេគឺចំណុចនេះដូច្នេះហើយបាទខ្ញុំនិយាយអំបញ្ញវិញគឺការបណ្ដុះបណ្ដាលធនធានមនុស្សមួយដែលមានគុណភាពគុណភាពនោះមិនមែនថាគាត់តែកែទេចេះដឹងទេវាទោះតែមានភាពស្មោះត្រង់ចំពោះជាតិមានការបដិញ្ញាចិត្តខ្ពស់ក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិពិតប្រាកដនោះទើបជាធនធានមួយដែលល្អហើយធនធានយើងបច្ចុប្បន្ននេះនឹងខ្ញុំព្រោះថាវាមានភាពតិចណាស់អញ្ចឹងហើយយើងត្រូវការឲ្យយុវជនយើងចំនួនក្រោយនេះដែលមានចំនួនច្រើនលើសលប់នេះ 70% នេះជាង 70% ផងតើតើឥឡូវសុំតបានតែ 30% សិនក៏បានដែរឲ្យមានការយកចិត្តទុកដាក់ការបណ្ដុះបណ្ដាលខ្លួនឯងហើយនិយាយថាសិក្សារៀនសូត្រសិក្សាអំពីយុគម័យសិក្សាអំពីបញ្ហាសង្គមនានាឲ្យបានកាន់តែច្រើនយកចិត្តទុកដាក់ឬថាដុសខាត់ចំណេះដឹងរបស់ខ្លួនដើម្បីត្រៀមខ្លួនខ្លាយទៅជាអ្នកដឹកនាំនៅក្នុងជាតិនៅក្នុងក្រមជាតិទាំងអស់នៅថ្ងៃអនាគតដើម្បីជួយឲ្យប្រទេសជាតិយើងមានការរីកចម្រើនប្រកបដោយស្ថិរភាពបាទអរគុណអាយដាមពេជ្រចំណុចឯដែរអាយដាមពិបាកចិត្តជាងគេពិបាកចិត្តជាងគេឃើញហើយដោះស្រាយមិនចេញគឺការមិនអាច
ជួយសង្គ្រោះប្រជាពលរដ្ឋបានទាំងខ្លួនកំពុងឈរនៅលើដងវិថីមួយដែលចំពោះទៅការចូលរួមដោះស្រាយជួយប្រជាពលរដ្ឋករណីមួយចំនួនជំជាក់លក្ខមួយករណីមួយចំនួនគឺវាបញ្ហាដូចជាដែនសមុទ្រនេះឯងឥឡូវនេះខ្ញុំកំពុងធ្វើការទៅលើជំនួយជនមានអំណាចផ្កាយ2នៅក្នុងជួរកងទ័ពបើមានតែផុសតាំងមានទាំងតម្រុយមានទាំងច្បាប់មានទាំងតឡាការខ្វាត់គ្រឿងចាក់បាត់មើលចាក់ដែរទៀតបើសិនជាมันអាចយកដីជាង2ហិកតានោះពីចិត្ត2ហិកតាពីដែនសមុទ្រនោះមកដាក់ជាសម្បត្តិរបស់វិញទេអានោះគឺខ្ញុំមានការសោកស្ដាយមែនទេខ្ញុំលើកចំណុចនឹងមួយដែលមកធ្វើការបារម្ភពីព្រោះថាពីមុនមកសម្ដេចលើកទឹកចិត្តថាឲ្យសមាជិកអង្គរបស់សាទាំងអស់យកតែ100បានតែបើមានផោះតាំងទៅតែល្អបាទស្នងគាត់ធ្វើការសម្ដេចចិត្តបើមានផោះតាំងនេះគឺគាត់ធ្វើការសម្ដេចចិត្តមិនរអាក់រអួលប៉ុន្តែនេះមកដល់ហើយកម្រិតនេះមានទាំងផោះតាំងមានទាំង100មានទាំងបាត់ល្មើសចាក់ស្ដាយបើសិនជាធ្វើលើបុគ្គលផ្កាយ2នឹងមិនបានទៀតអានោះជាការមួយដែលបង្ហាញថាគេឲ្យយើងបានមិនត្រឹមដឹងបញ្ហាតែតើព្យាបាលបញ្ហាគេមិនឲ្យថ្នាំមកព្យាបាលជាការបបាក់ចិត្តអាយដល់មិនដើរចេញទេវាអាចដើរចេញបាទអូខេបាទវាអាចដើរចេញពីរងរបស់សាបើសិនជាករណីទុនទៀតនេះមិនបានវិវត្តទៅមុខហើយដំណាភាពនៅក្នុងការការពារប្រជាជាតិខ្ញុំនឹងដើរចេញពីរងរបស់សាតែម្ដងបាទអូខេជាប់នឹងសំណួរនឹងដែរអាណត្តិរបស់ឧត្តមគុណមឹកសាពីក្រុងបដិយបល់នឹងមានទៅដល់ឆ្នាំ2023ហើយឆ្នាំ2022ខាងមុខកម្ពុជានឹងមានការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលនោះគណៈបកដែលចូលរួមការបោះឆ្នោតនឹងត្រូវអួតអាងពីចំណុចខ្លាំងរបស់ខ្លួននឹងត្រូវលើកឡើងពីចំណុចដែលមានការខ្វះខាតនៃគណៈបកដៃគូផ្សេងទៀតតើអាយដំទាំងអស់នឹងអាចចាក់ចេញពីឧត្តមក្រុមប្រឹក្សាពីក្រុងប្រដ្ឋយោបល់មុនដល់អាណត្តិនេះអាយដំគុំមុននេះកាខ្ញុំមិនបានគិតទៅដល់បញ្ហាថាតើត្រូវចាក់ចេញពីឧត្តមក្រុមប្រឹក្សាមុនអាណត្តិឬក៏យ៉ាងណាទេឬក៏ទៅរហូតដល់បញ្ចប់អាណត្តិឬយ៉ាងណាទេបញ្ហាសំខាន់ដោយដែលខ្ញុំបានបញ្ជាក់គណៈបកឆន្ទៈខ្មែរជាគោលនយោបាយថ្មីដោយឡែកយើងមិនពាក់ព័ន្ធនឹងគណៈបកណាទេបាទដូច្នេះហើយបើទោះបីជាក្នុងការបោះឆ្នោតនាពេលខាងមុខ2022 2023ក៏ដោយមានការបង្កើតគណៈបកថ្មីថ្មីបន្តទៅទៀតនៅពេលខាងមុខឬក៏មានការរស់ឡើងវិញនៃគណៈបកសង្គ្រោះជាតិដែលបើខ្ញុំគិតថាវាមិនអាចមានការរស់ឡើងវិញនៃគណៈបកសង្គ្រោះជាតិទេដូច្នេះគណៈបកចាត់តែខ្មែរនៅតែធ្វើការប្រកួតប្រជែងដរាបណាការប្រកួតប្រជែងនោះនៅក្នុងក្របខ័ណ្ឌនៃការបោះឆ្នោតមួយដែលសេរីដែលយុត្តិធម៌អាចទទួលយកបានគ្រប់គ្នាហើយយើងសង្កេតឃើញថាមានការវិសោធនកម្មច្បាប់បោះឆ្នោតអីបន្តបន្តចឹងហើយកោចបអីក៏ប៉ុន្តែយើងឃើញថាមានចំណុចច្រើនណាស់ដែលត្រូវធ្វើការកែសម្រួលព្រោះថាបើមិនធ្វើការកែសម្រួលទេគណៈបកអ្នកមានធនធានច្រើនទៅគឺធ្វើឲ្យឯងពេញប្រទេសទៅគណៈបកដែលមិនមានធនធានធ្វើទៅតាមលទ្ធភាពរបស់ខ្លួនទៅត្រង់តែចំណុចប៉ុណ្ណេះបង្ហាញថាការបោះឆ្នោតមិនមានភាពស្មារតីបាត់ទៅហើយដូច្នេះយើងមិនអាចនិយាយថាការបោះឆ្នោតនោះវាយុត្តិធម៌ទេដូច្នេះហើយយើងទទួលថាក្នុងការព្រមខ្លួនប្រគល់ប្រជែងដូច្នេះឲ្យជាបរិវត្តធ្វើការថ្លឹងថ្លែងមើលទៅលើគោលនយោបាយដែលគណៈបកនីមួយៗនឹងដាក់ចេញថាតើគោលនយោបាយរបស់គណៈបកនោះអាចជួយ
ដល់ឃុំភូមិឃុំឬក៏ជាតិរបស់ខ្លួនដែរឬទេតែប៉ុណ្ណឹងប្រហែលជាយើងអាចបន្តថែមបន្តិចទៀតដែលសាមមានសំណួរ២ដែលសំខាន់បន្តទៀតដែលខ្ញុំជឿជាក់ថាប្រិមត្តទូទៅនៃខ្ញុំកំពុងតែរងចាំអញ្ចឹងអាដាមមូនីកាខ្ញុំសូមសួរបន្ថែមតើអាដាមនឹងប្រឈមមុខជាមួយសម្ដេចតេជោនាយករដ្ឋមន្ត្រីរបៀបមិនដែលជាប្រធានគណៈបកកណ្ដាលអំណាចនៅពេលដែលអាដាមប្រជុំជាមួយគាត់ពួកពីព្រោះថានៅពេលដែលបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់យើងមិនត្រូវរីគុណពីព្រោះចង់បានក្រៃដែរហើយជាពិសេសការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2023ដែលយើងចង់បានក្រៃអាសនៈនៅក្នុងសភាដែរអាដាមប្រជុំមុខជាមួយគាត់យ៉ាងម៉េចនៅពេលដែលទៅការប្រកបផងហើយខាងនេះដៃម្ខាងរីគុណដើម្បីចង់រីគុណឬក៏យើងចង់បានក្អីចង់បានតំណែងយើងមិនត្រូវនិយាយពីចំណុចខ្វះខាតហើយមកខាងទៀតនៅធ្វើការជាមួយគ្នាអាដាមប្រជុំមូលរបៀបមិនដោយតែខ្ញុំជម្រាបអញ្ចឹងគឺបញ្ហាទៅលើគោលនយោបាយរបស់គណៈបកនីមួយនីមួយបាទហើយអ្នកបោះឆ្នោតគាត់ពិនិត្យមើលលើគោលនយោបាយគាត់ពិនិត្យទៅលើបុគ្គលភាពនៃអ្នកដឹកនាំបានន័យថាសម្ដេចហ៊ុនសែនលោកជាអ្នកនយោបាយចាស់ទុំអ្នកដឹកនាំប្រទេសយូរឆ្នាំមកហើយហើយលើពិភពលោកបាទខ្ញុំថ្មីចេះក្មេងអ្នកនយោបាយវិញក្មេងបើទោះបីយើងស្ថិតនៅក្នុងក្រុមគ្រួសារអ្នកនយោបាយបន្តចំនួនតែប៉ុន្តែយើងក៏មានសិទ្ធិក្នុងការបង្ហាញនៅចំណេះដឹងក្នុងសិទ្ធិក្នុងការបង្ហាញនៅចក្ខុវិស័យរបស់យើងនិងការចង់បានរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងដែរដូច្នេះយើងនឹងដាក់ចេញនូវគោលនយោបាយណាសំខាន់សំខាន់ដែលវានឹងផ្ដល់ផលប្រយោជន៍ផ្ទាល់ទៅដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននឹងផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋទូទៅហើយឲ្យពិនិត្យមើលអ្នកបោះឆ្នោតពិនិត្យមើលលើគោលនយោបាយហ្នឹងដោយការប្រជុំជាមួយសម្ដេចនាយករដ្ឋមន្ត្រីយ៉ាងម៉េចគឺថាខ្ញុំដូចខ្ញុំបានជម្រាបអញ្ចឹងគឺថាសូមបីតើថាបើទោះជាសង្គ្រោះជាតិរស់ឡើងវិញក៏យើងនៅតែប្រកួតប្រជែងដែរដូច្នេះយើងមិនចង់និយាយអំពីការប្រឆាំងនេះយើងនិយាយអំពីការប្រកួតប្រជែងតើប្រកួតប្រជែងលើអីប្រកួតប្រជែងលើគោលនយោបាយបើសិនជាយើងជាប្រវត្តិយើងចាប់ដើមពិនិត្យមើលទៅលើគោលនយោបាយនោះប្រហែលជាมันមានវិបត្តិនយោបាយក្រោយការបោះឆ្នោតទេបាទអាដាមពេជ្រស្រស់ពីព្រោះនៅពេលដែលចូលពីពេលឆ្នាំ2018រហូតដល់ឆ្នាំ2022-23ធ្វើការ3-4ឆ្នាំដឹងចំណុចខ្សោយដឹងចំណុចខ្លាំងរបស់គណៈបកកណ្ដាលអំណាចរបស់គណៈបកប្រជាជនកម្ពុជានិងដៃគូផ្សេងផ្សេងទៀតអាដាមនឹងដើរចេញទេមុនការបោះឆ្នោតគណៈគុំសង្កាត់និងមុនការបោះឆ្នោតតំណាងរាស្ត្រហើយបើនៅតើនៅប្រជុំមុខជាមួយសម្ដេចនាយករដ្ឋមន្ត្រីពីមិននៅពេលដែលយើងចូលអង្គរសាយើងមានក្តីសម័យមួយចង់សម្រាទុកប្រជាពលរដ្ឋបាទចង់សង្គ្រោះប្រជាពលរដ្ឋបើសិនជាអង្គរសានៅតែអាចសម្រាទុកនិងសង្គ្រោះប្រជាពលរដ្ឋបានវាអត់មានតលិកណាមួយខ្ញុំត្រូវចាក់ចេញពីអង្គរសាដែរទី1ទី2ចំពោះការឃោសនាដើម្បីស្វែងរកតែគំរូគាំទ្រឲ្យគណៈបកមានលទ្ធភាពធ្វើការបម្រើប្រជាពលរដ្ឋទៅមុខទៀតវាអត់មានអីឆ្ងាយពីនៃការនិយាយការពិតទេនៅពេលដែលយើងនិយាយការពិតគឺយើងអត់ខ្វល់ចំបុគ្គលណាទេពីព្រោះវាជាការពិតហើយពពុតលោកបានពុទ្ធិកាថាគ្មានអ្វីដែលជាងត្រង់ជាការពិតគ្មានអំណាចណាមួយមកក្រឡៃឬក៏បំផន់ការពិតបានទេអញ្ចឹងខ្ញុំនឹងយកការពិតមកនិយាយលើកដាក់នៅលើទីលាននយោបាយអញ្ចឹងខ្ញុំអត់និយាយពីសម្ដេចតេជោទេខ្ញុំនិយាយតែពីការពិតតែមួយគត់រឿងសម្ដេចតេជោរឿងរបស់គាត់រឿងបកប្រជាជនរឿងបកប្រជាជនតែអ្វីដែលពេជ្រសននិយាយគឺការពិតតើវាការពិតអត់បើមិនការពិតនីតិវិធីច្បាប់វាមានដូចគណៈបកដែលមានប្រវត្តិដែលគេរំលាយនោះភាគច្រើននិយាយតែមិនពិតអញ្ចឹងវាធ្វើឲ្យគេរំលាយហើយអ្វីដែលរំលាយកាន់តែខ្លាំងនោះគឺគាត់
ធ្វើអំពើដែលល្មើសនឹងច្បាប់ជាតិធនធានសម្រាប់បកយុវជនជាតិអត់និយាយចំបុគ្គលណាអត់និយាយបកណាទេនិយាយតែការពិតគឺតែប៉ុណ្្នឹងឯងអរគុណអាដាមមុំសណនដូតើតើចាក់ចេញទេឬក៏នៅបន្តពីអាដាមសប្បាយចិត្តមែនទែននៅបាននៅពេលដែលបានចូលរួមក្នុងអាដាមក្រុមប្រឹក្សាពីក្រុមបដិយោបល់មានងារជាទីស្រដ្ឋមន្ត្រីមានឡានរត់មានលុយរត់ចាច់អរគុណអរគុណលោកសាលើខ្ញុំសូមប៉ាត់ខ្សែអត់មានឡានរត់ជីទេហើយអត់មានអីទេថាមានលុយអត់មានលុយទេមួយខែ650គាត់តែសុផឡានអស់300ហើយចាហើយដូចអត់មានដឹងទេបើខ្ញុំមានការបដិញ្ញាចិត្តខ្ញុំមិនចេញទេពីព្រោះខ្ញុំនៅឃើញថាទោះជាមានបញ្ហាយ៉ាងណាក៏ដោយនៅនិយាយគ្នាគាត់បើជាចាក់ចេញពីគ្នាទី1ហើយទី2ខ្ញុំមិនយកទូនីតិជាធំបាទខ្ញុំយកជាតិនិងបញ្ហារបស់ប្រជាពលរដ្ឋយកច្បាប់ជាធំបីនឹងអញ្ចឹងការបោះឆ្នាំ2022 2023អាដាមចង់បានកៅអីទេចង់បានកៅអីបើខ្ញុំបលុយជំនាញមីសាឲ្យជ្រាបគឺខ្ញុំសនុំពោចង់បានតែ10កៅអីដើម្បីធ្វើទី1ការពាររោគយុតិធម៌ជូនប្រជាពលរដ្ឋនៅក្នុងរដ្ឋសភានៅក្នុងរដ្ឋសភាតែប៉ុណ្ណឹងបាទអឺអាដាមទាំងអស់គ្នានៅឆ្នាំ2023នឹងមកដល់ហើយឧបមាទេប្រសិនបើគណៈប្រជាជនសម្ដេចដែលជួនយុរអមត្រីមិនបង្កើតក្រុមប្រឹក្សាពីក្រុមផ្ដោយោបល់អាណត្តិបន្តទៀតតើតានឹងបន្តស្វែងរកមូដៃមូជើងខោចោះទៅកាន់មូលដ្ឋានដើម្បីរកកង្វល់របស់ប្រជាពលរដ្ឋហើយប្រមូលកង្វល់ហើយហ៊ានទីគុណរដ្ឋាភិបាលទៀតដែរឬអត់អាដាមបិស្រាសម្រាប់ខ្ញុំដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាខ្ញុំអត់ខ្លាចអ្វីដែលនិយាយការពិតទេបើខ្ញុំបាត់សិទ្ធិសេរីភាពនឹងទទួលបាននូវសេចក្តីស្លាប់ដោយសារតែនិយាយការពិតនោះគឺជាភពសំណាងរបស់ខ្ញុំពីព្រោះបើយើងមិនហ៊ាននិយាយការពិតតើយើងឲ្យអភិវឌ្ឍមិនកើតបើតែចោះទៅប្រមូលចោះទៅប្រមូលឯកសារចោះទៅប្រមូលចោះទៅស្រាវជ្រាវទៀតទេយើងមានសិទ្ធិចោះពីព្រោះក្នុងនាមជាប្រធានគណៈបកនយោបាយមួយមានលទ្ធភាពចុះជួបសកម្មជនរបស់ខ្លួនស្ដាប់ការកើតទុក្ខរបស់សកម្មជនរបស់ខ្លួននិងអ្នកដែលស្នើយើងទៅចូលរួមស្ដាប់តែរឿងវាបែកចែកខុសគ្នាអញ្ចឹងបងប្អូនជនជាតិស្ដាប់បន្លៃនឹងឲ្យតន់មួយសិតទៅស្ដាប់ទុក្ខរបស់បងប្អូនដើម្បីផ្សព្វផ្សាយបន្តមួយទៀតសិតចុះទៅស្ដាប់ហើយធ្វើរបាយការណ៍ទៅរដ្ឋាភិបាលដើម្បីស្វែងរកដំណោះស្រាយពីនឹងចែកដាច់ពីគ្នាបើខ្ញុំមិនមានលទ្ធភាពមិនមានសិទ្ធិនៅក្នុងក្របខ័ណ្ឌរដ្ឋសភាឬក៏ក្របខ័ណ្ឌនីតិប្រតិបត្តិទេគឺខ្ញុំបានមិនត្រឹមស្ដាប់ហើយខ្ញុំបានបំពងនៅទុកលំបាករបស់បងប្អូននៅក្នុងបណ្ដាញសង្គម Facebook ឲ្យគេដឹងឮតែអត់មានការឆ្លៃរឹកដោះស្រាយទេពីព្រោះវាអត់ណែវាអត់សិទ្ធិតែបើសិនជាយើងនៅក្នុងក្របខ័ណ្ឌរដ្ឋសភាឬក៏ក្របខ័ណ្ឌណាមួយនៅក្នុងនីតិប្រតិបត្តិយើងស្ដាប់ហើយយើងលើកយកបញ្ហានឹងទៅជំរុញឲ្យមានការដោះស្រាយអានោះវាបានអញ្ចឹងវាបានប្រយោជន៍អញ្ចឹងតែបើបងប្អូនគិតថាពេជ្រស្រស់អាចប្រើបាននៅអាណត្តិក្រោយឲ្យអាពេជ្រស្រស់នោះប្រាំកៅអីអីយ៉ាងទៅដើម្បីតតាំងនៅសភារួចមានការដោះស្រាយអានោះក៏អរគុណបងប្អូនជួយរួមជាតិដែរតែបើបងប្អូនគិតថាអាស្រស់វាបំរើអញមិនបានទេអានោះជាសិទ្ធិរបស់បងប្អូនគូឲ្យទៅអានោះជាសិទ្ធិរបស់បងប្អូនមិនគូឲ្យក៏ជាសិទ្ធិរបស់បងប្អូនអត់មានសិទ្ធិតវ៉ាទេក្នុងជំនាត់ពេជ្រស្រស់តែខ្ញុំមិនបោះបង់ចោលទេក្នុងការចូលរួមស្ដាប់ទុកលំបាករបស់ប្រជាពលរដ្ឋនិងការផ្សាយបន្តគឺខ្ញុំនៅតែនៅជាមួយប្រជាពលរដ្ឋទុកលំបាកជានិច្ចនិរន្តរ៍អរគុណអាដាមកុំមូនីកាប
បើសិនបើអស់ដំអស់តំណែងក្រុមប្រឹក្សាពីក្រុមប្រដាយបល់អាយដាមក៏លែងបានរៀនសូត្រទៀតដែរពីការដឹកនាំពីរបៀបនៃការដឹកនាំរបស់គណៈបកប្រជាជនពីបទពិសោធន៍របស់គណៈបកប្រជាជននៅក្នុងការដឹកនាំប្រទេសអាយដាមនឹងបន្តដើរប្រមូលរៀនសូត្រឬក៏នឹងបន្តដើរប្រមូលទុកកង្វល់ចោះទៅមើលទុកកង្វល់នានាសម្រាប់ស្វែងរកឲ្យមានការដោះស្រាយជូនប្រជាពលរដ្ឋយើងទៀតទេបាទគណៈបកឆន្ទៈខ្មែរគឺជាគណៈបកសម្រាប់ខ្មែរបាទគណៈបកឆន្ទៈខ្មែរគឺបំរើបំណងខ្មែរទាំងអស់ដូច្នេះចំពោះខ្ញុំការចូលរួមក្នុងឧត្តមក្រុមប្រឹក្សាក្រុមប្រដាល់បាល់បានជម្រាបខាងដើមគឺថាដល់ជាឱកាសល្អសម្រាប់ខ្ញុំដែលជាអ្នកនយោបាយសកលក្រោយអាចរៀនសូត្រដកស្រង់បទពិសោធន៍ហើយរហូតដល់ចប់អាណត្តិឬក៏មិនចប់យ៉ាងហោចណាស់ខ្ញុំបានរៀនសូត្របានខ្លះបាទពីការគ្រប់គ្រងប្រទេសពីហើយការគ្រប់គ្រងប្រទេសហ្នឹងគឺគណៈបកកម្មាធិការនឹងឯងហើយតើវាមានចន្លោះប្រហោងខ្វះខាតកន្លែងណាអ្វីដែលល្អហើយខ្ញុំក៏ស្គាល់មានប្រភពពីគណៈបកប្រឆាំងដែរបាទដូច្នេះខ្ញុំក៏ដឹងថាចំណុចខ្លាំងចំណុចខ្សោយរបស់គណៈបកប្រឆាំងហ្នឹងដែរដូច្នេះបទពិសោធន៍នឹងការរៀនសូត្រទាំងអស់ហ្នឹងសម្រាប់ខ្ញុំគឺសិតតែមានសារៈសំខាន់ទាំងសងខាងហើយខ្ញុំនឹងជំរុញឲ្យគណៈបកឆន្ទៈខ្មែរនេះឈានទៅរកការគ្រប់គ្រងពីប្រជាពលរដ្ឋដើម្បីយើងអាចមានឱកាសបន្តបម្រើប្រជាពលរដ្ឋបម្រើប្រជាពលរដ្ឋខ្មែរទាំងមូលនៅក្នុងសភានៃអាណត្តិក្រោយបីដូចតែបានជម្រាបអញ្ចឹងគឺថាបើទោះបីជាមិនមានឧត្តមរងសាក៏គណៈបកយុបាយត្រូវតែចោះមូលដ្ឋានដែរព្រោះដើម្បីឲ្យមានការគ្រប់គ្រងដើម្បីយល់ប្រជាពលរដ្ឋអំពីកង្វះខាតអំពីបញ្ហាទាំងឡាយដែលរដ្ឋាភិបាលមិនបានអនុវត្តបានល្អប្រសើរអើផ្ដល់ការទីទានអីអញ្ចឹងដូច្នេះមិនចាំបាច់ថាតើមានឧត្តមរងសាព្រោះផ្ដល់ចំណល់ទើបយើងអាចចុះមូលដ្ឋានបានទេគឺគណៈបញ្ញយោបាយមួយមួយដែលស្របច្បាប់ទទួលស្គាល់ដោយក្រសួងផ្ទៃមានសិទ្ធិចុះទៅជួបមួយសកម្មជនជាមួយប្រជាពលរដ្ឋជាទូទៅតែបញ្ហានៅត្រង់ថាតើនៅពេលដែលយើងចុះទៅហ្នឹងអាជ្ញាធរមូលដ្ឋានធ្វើទុកបុកម្នេញយើងកម្រិតណាតែប៉ុណ្្នឹងឯងព្រោះកន្លងមកគណៈបកប្រឆាំងចុះទៅក៏មានការធ្វើទុកបុកម្នេញគណៈបកខ្ញុំថ្មីនេះចុះទៅក៏គេថាអូអានេះក្រុមសក្រួជាតិពីមុនតើធ្វើបាបវាទៀតដែរតែប៉ុន្តែនិយាយត្រង់នេះខ្ញុំថាបានតែម្ដងក្រុមប្រសាទៅប្រហែលជាវធុវធរបន្តិចដែរបាទតែប៉ុន្តែខ្ញុំចង់និយាយបញ្ជាក់ចំក្រោយគឺថាបាទទោះបីជាមានទួលនីតិមិនមានទួលនីតិអីក៏ដោយគឺมันសំខាន់ទេសម្រាប់ខ្ញុំសំខាន់ថាតើខ្ញុំបានចូលរួមចំណែកបំរើប្រជាពលរដ្ឋក្នុងនាមជាអ្នកនយោបាយសកលក្រោយបានកម្រិតណានោះគឺយើងព្យាយាមធ្វើបន្តទៀតដើម្បីជួយប្រជាពលរដ្ឋបាទអរគុណអាដាមមុំសណ្ដូតើតើនឹងបន្តយុទ្ធនាការនឹងបន្តស្វែងរកបញ្ហាដែលប្រជាពលរដ្ឋជួបប្រទះទេក្រោយពីអស់តំណែងជាទីស្រឡាញ់មន្ត្រីនៅក្នុងឧត្តមក្រុមប្រឹក្សាគរុះនឹងផ្ដោតយោបល់បាទរឿងអស់តំណែងមិនបញ្ហាទេហើយរឿងឧត្តមក្រុមប្រឹក្សាពីគូរបស់យោបល់ក៏អត់មានបញ្ហាដែរបើសិនជាមានបន្តក៏ខ្ញុំអត់បន្តទៀតដែរអត់បន្តទៀតទេព្រោះខ្ញុំចង់ឲ្យប្រជាពលរដ្ឋសម្ដែងការទុកចិត្តមកដល់ខ្ញុំម្ដងខ្ញុំចង់យកប្រជាពលរដ្ឋជាអ្នកដឹកនាំខ្ញុំម្ដងឥឡូវហ្នឹងគឺសម្ដេចបាទខ្ញុំអរគុណសម្ដេចប៉ុន្តែខ្ញុំឃើញថាជាការពិសោធន៍មួយដែលខ្ញុំធ្វើជាមួយសម្ដេចហើយខ្ញុំស្គាល់សម្ដេចច្បាស់មិនច្បាស់ឯប៉ុន្តែអ្វីដែលខ្ញុំបានស្គាល់មួយរយៈហ្នឹងខ្ញុំទុកថាច្បាស់ចំពោះខ្ញុំពីព្រោះពីមុនខ្ញុំអត់ស្គាល់សោះហើយសូមអរគុណដល់ក្រសួងនានាសិតតែអ្នកទាំងអស់នឹងមានសមត្ថភាពប៉ុន្តែបញ្ហាមួយធំគឺលុយ
ហើយដើម្បីដោះស្រាយបញ្ហាលុយមានតែមួយគឺអង្គើពុកលួយបើថាពុកលួយមិនដោះស្រាយទេទូយើងខំអីក៏ដោយគឺអាពុកលួយនឹងទាញឲ្យយើងចាក់ទឹកទៅអ្នកគ្នាហើយដូច្នេះការឃោសនានៅតែដដែលឆន្ទៈខ្ញុំយ៉ាងម៉េចការតស៊ូដើម្បីជួយពីបរតអរយុទ្ធធម៌ជួយពីបរតហើយយកច្បាប់ពីធំនៅតែដដែលប៉ុន្តែខ្ញុំនិយាយឲ្យចំចំណុចសម្ដេចចង់ធ្វើនាយករដ្ឋមន្ត្រីពីអាណត្តិហើយខ្ញុំទុកចិត្តសម្ដេចខ្ញុំគាំទ្រសម្ដេចឲ្យធ្វើពីអាណត្តិចុះបើសិនជាខ្ញុំនៅរស់តទៀតបាទខ្ញុំឈរជានាយករដ្ឋមន្ត្រីពីអាណត្តិនឹងខ្ញុំអត់ចូលហើយអរគុណជាសំណួរចុងក្រោយដើម្បីបិទគូននៃកម្មវិធីហើយអរគុណអាដាមទាំងអស់គ្នាដែលបានចូលរួមពេលអស់ងារទៅពេលអស់តំណែងទេសរដ្ឋមន្ត្រីអស់ប្រាក់បិវត្តអាដាមទាំងអស់អន់ចិត្តទេអាដាមបិស្រោះសម្រាប់ខ្ញុំមិនដែលខ្វាយខ្វល់រឿងតំណែងដែលទទួលបានបច្ចុប្បន្ននៅខ្ញុំមិនដែលនឹកឃើញថាខ្ញុំមានតំណែងនឹងផងរាល់ថ្ងៃនេះខ្ញុំដើរមិនដឹងថាខ្ញុំនឹងស្ពីតំណែងនឹងផងខ្ញុំស្គាល់ថាខ្ញុំពេកស្រស់ធ្វើអី13នរណាតែប៉ុណ្្នឹងឯងតែរឿងតំណែងទីត្រង់តែខ្ញុំមិនដែលនឹកឃើញដែរស្មារតីទី1ទី2រឿងប្រាក់ខែនឹងទៀតសោះគឺខ្ញុំនេះហើយដែលមិនមានយកប្រាក់ខែទៅក្នុងដងរសាររយៈពេល6ខែដំបូងគឺអត់យកសោះមកប៉ុន្តែដល់ពេលខ្ញុំនេះគិតពិចារណាឡើងវិញខ្លាចមានពាក្យមួយដែលគេហៅថាវាយប្រហារដល់ខុសការពិតតែចុះអាបាសួតយកប្រាក់ខែចុះធ្វើការនឹងទៅយកលុយពួកខូចមែនយកខ្ញុំត្រឡប់មកយកវិញតែរឿងប្រាក់ខែ650ដុល្លារនេះអញ្ចឹងខ្ញុំមិនដាច់កើតបាទខ្ញុំមិនតន់ធ្វើដល់រំសាផងខ្ញុំទទួលបានតាក់ខែឯកជន3500ដុល្លារក្នុងវិស័យឯកជនបាត់ទៅហើយហ្នឹងបើចាស់ក្រុមហ៊ុន3ស្ថាប័នធ្លាប់ជួលខ្ញុំទៅធ្វើការគាត់ក្នុងពេលតែមួយមួយខែខ្ញុំរកចំណូលបាន3500ដុល្លារមិនតន់ធ្វើនយោបាយខ្ញុំមិនចង់ប្រាប់តែឈ្មោះនរណាដែលជួលខ្ញុំក៏ឲ្យប្រសិទ្ធភាពដល់គាត់តែឥឡូវនេះគាត់បានទទួលបន្ថយឲ្យទាំងឡានខ្ញុំជីកទៀតអត់បាទតម្លៃខ្លួនខ្ញុំមិនមែនត្រឹមប្រាក់ខែ650ដុល្លារ50ដុល្លារឲ្យប្រជាប្រដ្ឋបញ្ជាខ្ញុំអាចឆ្កែអាចស្មានទេតម្លៃខ្លួនខ្ញុំខ្ញុំអាយរបាត់3500ដុល្លារក្នុងពេលតែមួយខែហើយធ្វើការមួយថ្ងៃ3ក្រុមហ៊ុនតម្លៃខ្លួនរបស់ខ្ញុំពិតប្រាកដបាទអរគុណហើយដល់ពេលអញ្ចឹងមកដាក់សម្ពាធខ្ញុំវិញអាស្រស់ចង់បានតំណែងអាស្រស់ចង់បានប្រាក់ខែរដ្ឋខ្ញុំថាប្រាក់ខែរដ្ឋអត់បានយកផឹកកាហ្វេជាមួយនឹងវិនិយោគទុនតែមកពិគ្រោះផ្លូវច្បាប់ជាមួយខ្ញុំទេក្នុងមួយខែនេះអត់បានមកព្រឹកនោះទេអានឹងខ្ញុំមិនមែនមើលងាយទេប៉ុន្តែខ្ញុំចង់និយាយថាខាងតាក់ពេជ្រស្រស់ចូលធ្វើនយោបាយគឺឃើញបងប្អូនជនជាតិទុនខ្សោយត្រូវបានគេរំលោភបំពានទើបខ្ញុំមកខ្លាយជាអ្នកនយោបាយដើម្បីសម្រាប់ទុកពួកគាត់តែប៉ុណ្ណឹងឯងបាទឈប់យល់ច្រឡំទៀតទៅបងប្អូនជនជាតិថាខ្ញុំចូលដល់រំសាដើម្បីតំណែងដើម្បីលុយគឺមិនមែនជាខាងតាក់បងពេជ្រស្រស់ទេបាទសូមប៉ុណ្ណឹងចុះបាទបាទអរគុណអាដាមគុំមូនីកាអន់ចិត្តទេវាជាសំណួរមួយដែលខ្ញុំគិតថាពុំគួរសួរនិយាយស្មោះត្រង់ទៅខ្ញុំគិតថាតំណែងអីរងថ្ងៃនេះគ្រប់គណៈបកទាំងអស់ប្រហែលជាមិនបានគិតថាខ្លួននឹងបានតម្លៃនឹងទេហើយដោយតែខ្ញុំជំរាបចឹងពួកខ្ញុំផ្ទាល់ចូលទៅនឹងថាតម្លៃគឺជារឿងតម្លៃដែលព្រះយេស៊ូវបានផ្ដល់ឲ្យក៏ប៉ុន្តែចំពោះខ្ញុំអារម្មណ៍ខ្ញុំគ្រាន់តែចូលទៅដើម្បីមានឱកាសក្នុងការជួយដល់ប្រជាពលរដ្ឋមានឱកាសក្នុងការស្វែងយល់សិក្សាដោយតែខ្ញុំបានជំរាបចឹងដល់បងប្អូនដូច្នេះបាទទោះជាមិនមានតំណែងឬក៏មានក៏អត់មានជាបញ្ហាសំខាន់អីសម្រាប់ខ្ញុំគុំនិកាដែរបាទអ្វីដែលខ្ញុំចង់បានគឺការមានឱកាសជួយដល់ប្រជាពលរដ្ឋទោះជាប្រជាពលរដ្ឋឬក៏អ្នកគ្រប់គ្រងអ្នកគ្រប់គ្រងអតីតគណៈបព្វប្រឆាំងក៏ឲ្យតែគាត់ធ្លាប់ជេរទៀលខ្មាស់ខ្លួនខ្ញុំក្រុមគ្រួសារខ្ញុំអីអញ្ចឹងយើងនៅតែទទួលយកព្រោះថាមនសិការដំតិរបស់ខ្ញុំក្រុមគ្រួសារខ្ញុំគឺនៅតែឈរនៅខាងប្រជាពលរដ្ឋបាទសូមអរគុណ
អាដាមមកសំណាមដល់អត់ចិត្តទេអត់ទេខ្ញុំចង់និយាយបាទអានឹងគឺជារឿងមួយដូចជាយើងធ្វើការផ្សងព្រេងយើងដូចយូសបយើងដល់ជាយូសបទៅយើងឃើញទេសភាពមួយថ្មីផ្សេងទៀតណាហើយដូចនេះខ្ញុំអត់អន់ចិត្តទេខ្ញុំទីមួយកិច្ចការរបស់ខ្ញុំពិតប្រាកដគឺប្រធានវិសុខគុំព្រិចឲ្យសោះនៅតែប្រធានវិសុខស្បុកគុំហើយរឿងលុយមិនសូវធូរធារទេប៉ុន្តែក៏មិនអត់បាយស្លាប់ដែរយ៉ាងហោចណាស់ខ្ញុំពាក់កងឡើងទៅបុកសើយកលុយធ្វើផ្ទះជូនពីប្រដ្ឋទៀតអរគុណបាទលោកលោកស្រីនៅនឹងកញ្ញាកម្មវិធីនៃការជជែកពិភាក្សារបស់ Cross Talk យើងនៅពេលនេះបានឈានមកដល់ទីបញ្ចប់ហើយហើយដូចជាលោកនៅនេះបានជឿស្ដាប់មានប្រធានបទជាច្រើនដែលមតិរបស់គណៈបកទាំង3គឺគណៈបកសម្បុកឃុំសង្គមជាតិតៃគណៈបកយុវជនកម្ពុជាក៏ដូចជាគណៈបកឆន្ទៈខ្មែរបានលើកឡើងពីជំហររបស់ពួកគាត់ហើយនៅពេលនេះកម្មវិធី Cross Talk របស់កសែតខ្មែរថែមសូមអរគុណនិងសូមជម្រាបលា